តែសិក្សាតាមសុខចិត្តយើងក៏សិក្សាសិក្សាសិក្សាអត់តាមក្នុងក្រៅណាចាត់ទុកយ៉ាងបន្តបច្ច័យទី5របស់យើងទៀតណាយើងបាននៅក្នុងចក្រទី3នៃបច្ច័យទី5ណាចាហើយយើងមានចំពោះផងយើងមានចក្រផងបបាក់ស្ដាប់តិចណាលោកចាស់មុនថ្មីថ្មីតែលោកអត់ច្បាស់ឥឡូវឡើងវិញបន្តិចនៅក្នុងបច្ច័យទី5របស់យើងនេះគឺយើងមាន4ចំពោះណាចំពោះទី1ស្ដីពីភូមិចក្រយើងសិក្សាពីភូមិយ៉ាង31ភូមិណាមានកម្មវិជ្ជាភូមិរូបវិជ្ជាភូមិអរូបវិជ្ជាភូមិហើយនឹងហើយនៅភូមិភូមិរបស់អបតភូមិមាន3ភូមិដែរកម្មវិជ្ជាភូមិបែងចែកទី2គឺអបាយភូមិហើយនិងកម្មសុគតិភូមិអញ្ចឹងឡើង4ណាចឹងកម្មភូមិនេះបែងចែកទី2គឺអបាយភូមិកម្មសុគតិភូមិរូបវិជ្ជាភូមិហើយនិងអរូបវិជ្ជាភូមិសរុបទៅភូមិទាំង31ភូមិ4ថ្នាក់ហ្នឹងគឺមាន31ភូមិណាហើយយើងបានរៀនរួចហើយក្នុងចំពោះទី1ណាចំពោះទី2គឺរៀនពីបរិសុទ្ធិចក្ររៀនពីបរិសុទ្ធិចិត្តតាមភូមិនីមួយៗថាអបាយភូមិមានបរិសុទ្ធិដោយចិត្តអីចិត្តអីមានបានបរិសុទ្ធិអញ្ចឹងហើយកម្មសុគតិភូមិមនុស្សទេវតាមានបរិសុទ្ធិចិត្តចំនួនប្រមាណហើយរូបវិជ្ជាភូមិអ្នករូបភូមិ15មានបរិសុទ្ធិចិត្តប្រមាណហើយអរូបភូមិ4មានបរិសុទ្ធិចិត្តប្រមាណយើងសិក្សាក្នុងចំពោះទី2ស្ដីពីបរិសុទ្ធិចក្រសិក្សាហើយអញ្ចឹងចក្រគឺ9ដល់ពេលមកចំពោះទី3នេះយើងសិក្សាពីកម្មចក្រចំពោះទី3ណាឈ្មោះថាកម្មចក្រកម្មចក្រនេះយើងសិក្សាពីកម្ម4ចក្រណាចក្រទី1សិក្សាពីតួនាទីរបស់កម្មពាក់ព័ន្ធតួនាទីរបស់កម្មតើមានកម្មអីខ្លះនៅតួនាទីអីខ្លះជាដើមចក្រទី1ហ្នឹងមាន4កម្មដែរមានឈ្មោះអីខ្លះណាចក្រកម្មឧបកម្មកម្មឧបកម្មហើយណាឧបកម្មណាពាក់ព័ន្ធតួនាទីរបស់កម្មមានកម្មអង្ការកម្មឧបត្ថម្ភកម្មវិទានហើយកម្មកម្មបដណាតួនាទីរបស់វាតែធ្វើកម្មហើយកម្មទៅតួនាទីសមតួនាទីរបស់កម្មណាតួនាទីរបស់យើងទៀតដែរពីនាំការពីនាំឧបត្ថម្ភវារបៀបៀនទៅកម្មបដយ៉ាងទៅហើយដល់ពេលចក្រទី2រៀនពីអីគេចក្រទី2ឈ្មោះថាបដិណាបរិយាយចក្រគឺនិយាយពីលំដាប់ការផលរបស់កម្មថាកម្មណាឲ្យផលមុនកម្មណាឲ្យផលក្រោយណាកម្មណាឲ្យផលមុនកម្មណាឲ្យផលក្រោយអញ្ចឹងទៅគឺយើងមាន4កម្មដែរក្នុងចក្រទី2ហ្នឹងពេលចក្រគឺ4 4ណាអញ្ចឹងមានកម្មចំនួន4គេថាចក្រទី2ណាកម្មណាផលមុនកម្មផលក្រោយណាកម្មអសនកម្មអចកម្មហើយដល់កម្មកម្មធ្ងន់បើមានកម្មធ្ងន់ទៅជាកម្មទៅឲ្យផលណាបើអត់មានកម្មធ្ងន់ទេអត់មានកម្មទេគឺអសនកម្មកម្មចិត្តស្លាប់ណាកម្មយើងធ្វើចិត្តស្លាប់ឬកម្មយើងធ្វើចិត្តស្លាប់ណាគឺឲ្យផលណាប៉ុន្តែបើអត់មានអសនកម្មទេកម្មណាឲ្យផលគឺអចកម្មកម្មយើងធ្វើជាប្រចាំថ្ងៃថ្ងៃនេះអ្នករៀនធ្វើផលជាប្រចាំសូមជាប្រចាំថ្លៃគុំជាប្រចាំជួយការងារជាប្រចាំមេត្តាជាប្រចាំណាកម្មជាប្រចាំថ្ងៃថ្ងៃដាក់បាតជាប្រចាំណាហ្នឹងគឺជាអចកម្មអចកម្មហ្នឹងគឺជាកម្មដែលយើងធ្វើជាប្រចាំរាល់ថ្ងៃស៊ាំមករហូតទៅហើយហ្នឹងហើយអញ្ចឹងអាហ្នឹងវានឹងឲ្យផលបើអត់មានកម្មទេបើអត់មានអសនកម្មទេអចកម្មហ្នឹងឲ្យផលបើអត់មានអចកម្មទេមកជាអ្នកវាបានធ្វើស្អីឲ្យជាប់លុបឲ្យតុំប្រពន្ធគេថាអីគេណាអានោះនៅតមានកម្មហៅថាតតកម្មដៃកម្មដេរឬកម្មតែទួចកម្មតូចតាចផ្សេងៗទៀតហ្នឹងគឺឲ្យផលហើយក៏មានកម្មខ្លះយើងមិនបានធ្វើថ្ងៃនេះយូរធ្វើម្ដងណាហ្នឹងតែក៏យើងបានធ្វើហើយហ្នឹងហ្នឹងក៏ក៏វាឲ្យផលដែរកម្មចាំអត់មានឬអត់បានអត់ចាំដូចអត់និយាយយើងសោះប៉ុន្តែយើងមានឱកាសទៅបាត់យើងធ្វើដែរតាជួបចាស់ជរាជីដូនដៃឆ្លងដល់យើងជួយដៃឆ្លងដល់ដែរជួបគាត់អត់បាយអត់ទឹកអីជួយបានទៅតាមរបស់អត់ធ្វើឲ្យបានដែរហ្នឹងអានេះគឺជាកម្មដែលយើងធ្វើដោយមិនបានតាំងចិត្តឬក៏កម្មដែលយើងធ្វើដែរតែយើងអត់បានយកចិត្តទុកដាក់ឬក៏កម្មដែលមិនគ្រប់អង្គកម្មបត្តិចឹងហ្នឹងឬក៏កម្មដែលខ្វះដោយចេតនាបីការណាបើខាតដោយចេតនាណាមួយឬចេតនាបីការហ្នឹងអាហ្នឹងក៏ទៅជាកតកម្មគេហៅសរុបគឺថាកតកម្មកតកម្មហ្នឹងគឺជាកម្មចុងក្រោយដែលត្រូវឲ្យផលបើអត់មានរូបកម្មបើអត់មានអសនកម្មបើអត់មានចកម្មគឺកតកម្មហ្នឹងមិនឲ្យផលចឹងកតកម្មច្រើនហ្មងសរុបហ្មងឲ្យតែគាត់ឲ្យផលគឺចាប់ជាកតកម្មអស់ហ្នឹងណាហ្នឹងគឺចក្រទីណាចក្រទី3ណាទី2ចក្រទី2កំចប់ចក្រទី2មកដល់ចក្រទី3ចក្រទី3ឈ្មោះថាអីបាកកាលចក្រស្ដីពីស្ដីពីពេលវេលាក៏ឲ្យផលកម្មបាកគឺផលកាលគឺវេលាគឺវេលាក៏ឲ្យផលនៃកម្មវេលាក៏ឲ្យផលនៃកម្មហ្នឹងមានកម្មចំនួន4ដែលពាក់ព័ន្ធនឹងពេលវេលាក៏ឲ្យផលនៃកម្មដែរធ្វើអីខ្លះហ្នឹងចក្រវេទនាកម្មខ្ញុំមិនណាស្ដាប់ណាឡើយទេតែដល់វេទនាកម្មទី2អបជាវេទនាកម្មទី3អបរាបរិយវេទនាកម្មទី4អហោកម្មហ្នឹងយើងដល់អបរាបរិយវេទនាកម្មបញ្ចប់ហើយចូលអហោកម្មដែរអហោកម្មផ្លៃដែរក៏និយាយសរុបទៅតែម្ដងណានេះយើងចប់ទៅចក្រទី3ណាអញ្ចឹងណាអីគេក្នុងចំណោមកម្ម4ហ្នឹងយើងចាប់អារម្មណ៍កម្មណាខ្លះក្នុងចំណោមទឹកធម៌បច្ចៈអបរាបរិយនិងអហោកម្មក្នុងចំណោម4ហ្នឹងយើងចាប់អារម្មណ៍កម្មណាខ្លះអត់ទៅធម៌មកកម្មផលជាតិនេះអានេះថាយើងធ្វើកម្មជាតិហ្នឹងក៏អត់ផលជាតិហ្នឹងបានបើចាំជាក្រោយណាធ្វើជាតិហ្នឹងអត់ផលជាតិហ្នឹងអាចនឹង7ថ្ងៃឬក្រោយ7ថ្ងៃតាមហ្នឹងហើយបើមិនក៏ឲ្យផលដល់7ថ្ងៃហើយហ្នឹងក៏បានគេចាប់ភ្លាមៗហ្នឹងមកឬក៏គេបានគេផុសផុសភ្លាមៗហ្នឹងឯងណាហ្នឹងគឺទៅធម៌ហើយមកចំណែកទៀតឲ្យផលជាទី2គេហៅថាអបច្ចៈវេទនាកម្មហើយមកចំណែកទៀតវាមកចាំឲ្យផលជាទី3ដល់ទៅហៅថាអបរាបរិយវេទនាកម្មឬហៅថាអបរៈបរិយាយវេទនាកម្មក៏បានដែរហើយបានហ្នឹងអញ្ចឹងយើងឃើញថាបើមើលតាមជីវចិត្តវិញណាចេតនាក្នុងជីវចិត្តរួមទី1ឲ្យផលនៅក្នុងជានេះឲ្យផលជានេះចំណែកណាបើជីវចិត្តរួមទី1ต้องការដល់បងមានកម្លាំងសោអញ្ចឹងបើវាអាចឲ្យផលឲ្យផលក្នុងជានេះប៉ុណ្ណោះអញ្ចឹងបើក្នុងជានេះអត់មានឱកាសឲ្យផលទេក៏ហៅកម្មទៅណាចូលរួមវាឲ្យកម្មនេះក៏ដល់ហើយចំណែកចិត្តនៅរួមទី7នៅtrongវិថីហ្នឹងគឺចំណែកចិត្តក៏ខ្សោយដែរមានកម្លាំងរៀងតែវាខ្លាំងជាងរួមទី1បន្តិចព្រោះអីបើបានទៅសេវនៈបច្ច័យពីខាងមុខមកហើយអញ្ចឹងអាហ្នឹងអាចមានឱកាសឲ្យផលជាទី2ឲ្យផលក្នុងបរិសិទ្ធិការតែម្ដងណាអញ្ចឹងការឲ្យផលជាទី2នេះយើងហៅថាឧបច្ចៈវេទនាកម្មណាចំណែកចិត្តអង្គផលគឺចេតនាក្នុងចំណែកចិត្តរួមទី7របស់កុសលចំណែកឬក៏អកុសលចំណែកក៏បានដែរណាអកុសលចំណែក12ឬក៏មហាកុសលចំណែក8ហ្នឹងណាអង្គផលណាអានេះគឺឧបច្ចៈវេទនាកម្មចាអបរាបរិយវេទនាកម្មអង្គផលគឺចេតនាក្នុងចំណែកចិត្តរួមទី2ដល់ទី6គុំវិថីមកគុំវិថីមកទី2ដល់6ហើយវាឲ្យផលចាំជាទី3ដល់ទៅបើមានឱកាសបើវិថីណាឲ្យមានឱកាសឲ្យផលហើយបើរួមណាឲ្យផលហើយអានេះក៏ឲ្យកម្មដែរតែដល់រួមពេលនេះណាកុំលេចហើយហើយខ្ញុំតែជាទី3ឱកាសវាអត់ទៅអត់ទេរំចាំឲ្យវាបើមិនមានឱកាសរំមិនមានឱកាសឲ្យផលវានៅរំចាំឲ្យផលហើយការរំចាំឲ្យផលហ្នឹងយើងអាចនិយាយថាជាឲ្យកម្មក៏បានប៉ុន្តែមិនមែនបានន័យថាវាអស់អំណាចឲ្យផលទេអំណាចវានៅឲ្យផលមានគ្រាន់តែវាអត់មានឱកាសឲ្យផលណាដូចខ្ញុំចាំវាយគាត់អត់មានឱកាសតែខ្ញុំត្រូវវាយណាឱកាសខ្ញុំវាយខ្ញុំវាយកម្លាំងវាយនោះមានដែរអើមានតែយកភូមិដែរបើឱកាសនោះខ្ញុំវាយហ្នឹងអាហ្នឹងគេហៅថាអហោកម្មដែរតែអហោកម្មនៅទីនេះគឺក្នុងអត្ថន័យទី1ដែលថាជាកម្មដែលមិនទាន់ឲ្យផលចូលចូលកម្មដែរចូលលើកនេះចេះអត់ផ្លេចស្រួលចាំបំផុតដាក់ទីហោឲ្យផ្លេចណានៅឲ្យផលគាត់ថារងចាំឱកាសតាមធម្មតាវាអាស្រ័យហេតុបច្ច័យរបស់វាអញ្ចឹងណាបើកាលណាបានហេតុបានបច្ច័យវាឆាប់ត្រុលហ្មង បានឱកាសឲ្យផលគ្រប់មកមិនដែរពេលលើកឧទាហរណ៍ឱកាសនោះគឺអីគេកម្មវារងចាំឱកាសឲ្យផលឱកាសអីគេឱកាសគឺអីគេអ្វីដែលចាត់ទុកថាជាឱកាសដែលយើងឲ្យឱកាសឲ្យកម្មឲ្យផលគឺអាហារតែនោះសុខភាពតែគឺគឺអ្វីដែលយើងធ្វើនៅពេលបច្ចុប្បន្នជាអីអាជាឱកាសអាជាហេតុបច្ច័យឲ្យអីឲ្យកម្មផលឲ្យកម្មផលអាបាត់វាបាត់វាអាទៅទៅលើណាមកមកតែយើងចុចទៅលើផលបាបមកឲ្យផលបាបមកណាតែយើងធ្វើទៅចរិតបច្ចុប្បន្នមកបានន័យថាយើងចុចទៅលើផលបាបមកមកចូលមកចូលមកទេអត់ទេតែបើសិនយើងធ្វើសុចរិតទៅបច្ចុប្បន្នឧទាហរណ៍គេធ្វើបាបយើងមិនតែយើងនៅតែស្មោះត្រង់យើងយើងអត់មានអាក្រក់ដូចមកគេថាអានេះសុចរិតទៅបច្ចុប្បន្នទៅទីហោគេចាប់ប្រកាន់យើងណាអូនឯងខ្ញុំចេះចាប់ប្រកាន់ខ្ញុំចេះខ្ញុំតាមខ្ញុំនេះឯងចាប់ប្រកាន់ខ្ញុំចេះតែតាមខ្ញុំធ្វើអីមកគេចាប់យើងនេះថាយើងអាក្រក់ចាប់យ៉ាងណាតែយើងតែយើងអាក្រក់អត់ទីហោយើងអត់ទេយើងសុចរិតយើងស្មោះត្រង់បើតែយើងសុចរិតស្មោះត្រង់គឺអីបានន័យថាយើងយើងឈរនៅលើចំហនៃកុសលអាហ្នឹងអាហ្នឹងក៏ប្រេករួចដែរបានន័យថាយើងនៅឈរជាកុសលចឹងឱកាសនៃផលបុណ្យវាផលតែបើសិនជាគេចាប់ប្រកាន់យើងទៅថាអញអញបកបដ ாய் ទេចុះអញ្ចឹងអាហ្នឹងឈ្មោះថាយើងទៅធ្វើទៅចរិតដែរតែកាលយើងធ្វើទៅចរិតយើងក៏ឱកាសផលបាបអាហ្នឹងយើងចេះទៅឲ្យឱកាសផលបាបយើងបើកទ្វារបើកទ្វារផលបាបចូលមកគេគេក៏ចាប់ប្រកាន់យើងធ្វើមែនតែពេលយើងធ្វើមែនផលបាបមកយើងមែនអត់ទេតាមមែនអត់ទេអញ្ចឹងគឺនៅលើចិត្តឲ្យយើងមានកម្លាំងចិត្តខ្លួនឯងពីខ្លួនឯងថាតែយើងឈរនៅលើសុចរិតឬក៏យើងឈរនៅលើទុច្ចរិតបើគេចាប់ប្រកាន់យើងមែនថាយើងធ្វើប៉ុន្តែយើងមិនបានធ្វើហើយអ្នកកាត់ក្តីនោះក៏ក៏ទុច្ចរិតដែរអានលើគេសូមគេសូមកាត់ទៅក៏កាត់ក្តីយើងខុសឲ្យយើងសមឧទាហរណ៍ទៅណាតែតាមតាមគាត់យកអត់ខុសណាអាហ្នឹងកំហុសរបស់អ្នកចាប់ប្រកាន់ហើយកំហុសរបស់អ្នកកាត់ក្តីតែមិនមែនកំហុសរបស់យើងទេតែបើយើងជ្រុលបើយើងធ្វើទៅតាមគេអានទៅដល់ដូចលើកឧទាហរណ៍មើលវីដេអូនេះមុនដូចចឹងណាតែមានហេតុការណ៍មួយគឺនៅពេលដែលមនុស្សជួបគ្រោះថ្នាក់អីអត់មានអ្នកជួយទេសួរថាសុខចិត្តឡងគ្រោះថ្នាក់ដេកដួលស្ដុកក្នុងខ្លោងហ្នឹងហើយដល់ដើរកាត់ដើរទៅដើរមកដើរទៅមកអត់មានអ្នកជួយសួរថាហេតុអីបានមានជួយវីដេអូច្រើនច្រើនរឿងច្រើនរឿងតែចឹងណាហេតុអីវាមានរឿងហេតុកើតឡើងមានរឿងហេតុកើតឡើងណាគេគេជួយគេឃើញអីគាត់លំបាកចោលកឬក៏គ្រោះថ្នាក់អីហ្នឹងគេក៏ទៅជួយគេទៅពេទ្យទៅអីចឹងណាដល់ពេលអ្នកនោះឯងដឹងខ្លួនថាឲ្យឲ្យអ្នកនាំទៅពេទ្យហ្នឹងជាអ្នកទទួលខុសត្រូវខ្លួនឯងទទួលខុសត្រូវថ្លៃជាបាលជាអីហើយគេថាគេគាត់ណាជួយនាំមកជាបាលហើយតែណាឥឡូវហ្នឹងអត់តែថាប្រហែលអីប្រហែលហ្នឹងគេឃើញយើងពិបាកអញ្ចឹងគេក៏ជួយគេថាឲ្យសប្បុរសគេទៅឧទាហរណ៍អស់100យួនអញ្ចឹង100 100យួនអញ្ចឹងណាហ្នឹងគឺទៅជួយទេណា100យួនប្រហែលជា10ដុល្លារជាងណាទុំ10ដុល្លារណាអាថ្លៃរបស់ឯងគេចិត្តបានគេជួយទេប៉ុន្តែអ្នកនោះឯងមិនមែនគិតតែប៉ុណ្្នឹងឯងគិតថាអ្នកឯងបានធ្វើឲ្យខ្ញុំមានគ្រោះថ្នាក់បានអ្នកឯងមានចិត្តមកមកជួយយើងបានអ្នកឯងមិនបានធ្វើខុសមកលើខ្ញុំទេខ្ញុំមិនមែនឯងមកជួយខ្ញុំទេអាទៅទៅហើយត្រង់គាត់នឹងគិតមិនសូវអីគាត់នឹងដាក់ពាក្យប្តឹងទៀតអ្នករងគ្រោះណាដាក់ពាក្យប្តឹងតឡាការឯងតឡាការឲ្យយើងកាត់ក្តីតែអញ្ចឹងថាមនុស្សមិនដែលធ្វើមិនដែលជួយគេដើម្បីក្តីសប្បាយចិត្តទេមិនដែលសប្បុរសដើម្បីភាពសប្បាយចិត្តរបស់ខ្លួនឯងយើងធ្វើសប្បុរសព្រោះយើងគិតថាយើងធ្វើខុសអីមួយបានយើងមានចិត្តសប្បុរសរបស់គេណាមានតែគិតចង់វិញដល់ពេលតឡាការគិតអញ្ចឹងបានន័យថាការដែលគេមកជួយហ្នឹងការដែលគេមកជួយហ្នឹងព្រោះគេមានកំហុសមកលើយើងបានគេមានចិត្តមកជួយយើងមិនមែនគិតថាគេមកជួយយើងដោយចិត្តសប្បុរសទេអ្នកមុនមកដល់តឡាការគេកាត់ក្តីឲ្យគ្នាចាញ់ទៅទៀតអញ្ចឹងបានគេជួយទៅអត់ជួយអត់ប៉ះពាល់ដល់ឡងព្រោះថ្នាក់នឹងស្រុំនឹងណាក្មេងអាយុ2នាក់2ឆ្នាំនេះមនុស្សដើរទៅមក8 10នាក់អត់មានលើកលែងអាលីសុំចិត្តដើរទៅដឹងដោយសារតែរឿងហេតុហ្នឹងណាអញ្ចឹងការដែលសាងក្តីនិយមមិនត្រឹមត្រូវឃើញអត់ធ្វើឲ្យមនុស្សល្អបាក់ទឹកចិត្តលែងចង់ធ្វើល្អណាណាអត់ដល់ទៅអត់មានប្រភេទហ្នឹងមកមកបុកឡានមកធ្វើទៅប៉ះឡានឲ្យសមមកពេលដាក់ខ្លួនឯងដាក់មកបុកឡានហ្នឹងហើយអញ្ចឹងហើយបើគិតថាបើកាលណាមនុស្សពេលច្រើនទៅបង្កសេចក្តីគោរពប្រាប់ឲ្យយើងអ្នកស្មោះត្រង់តែយើងអ្នកស្មោះត្រង់ហ្នឹងយើងអាស្រ័យកាមេរ៉ាឡានផងអីផងឡានមានកាមេរ៉ាទៅហ្នឹងយើងចង់ឲ្យតែថាឡានយើងទៅបុកអញទៅដួលហើយយើងថាឡានយើងបុកទេអញទេតំណងបែបណាដែរអញ្ចឹងមិឆាជីពសម្រាប់ណារ៉ូស៊ីទៅចរិតនេះរឿងនេះចង់និយាយថាប្រសិនបើយើងប្រឈមរឿងនោះណាអាគេពីអ្នកដល់គ្នាអាស្រ័យទៅលើអ្នកកាត់ក្តីតែបើអ្នកកាត់ក្តីទៅគិតដូចករណីចឹងនិយាយថាមនុស្សមិនដែលសប្បុរសដើម្បីខ្លួនឯងសប្បាយចិត្តទេអ្នកនោះសប្បុរសព្រោះខ្លួនមានចំណែកខុសក្នុងរឿងនោះបានជាខ្លួនសប្បុរសជាយើងជួយគេនៅខុសតាមការគិតរបស់អ្នកកាត់ក្តីនោះអ្នកកាត់ក្តីមិនគួរគិតអញ្ចឹងទេគេជួយគេគេគ្មានចំណែកអីមកខុសត្រូវជាមួយយើងគេមិនបានធ្វើកំហុសអីលើយើងទេតែគេឃើញយើងលំបាកទៅគេមកជួយអានោះអត់ត្រូវត្រូវអញ្ចឹងអត់ត្រូវណាថាអញ្ចឹងអញ្ចឹងអ្នករងគ្រោះនោះគិតអញ្ចឹងទេណាខ្លួនឯងអញ្ចឹងនៅត្រឡប់នៅក្នុងអញ្ចឹងអញ្ចឹងបាននៅអញ្ចឹងគេអត់ជួយមកឯងខ្លួនឯងខ្លួនឯងផ្លូវនេះរហូតដល់អង្គចាំដល់មកជួយខ្លួនឯងមកលើកមកអីចឹងទៅមានតាមមួយមកឆ្លងឆ្លងត្រឡប់នៅកណ្ដាលពីរហ្នឹងឡើងទៅទៅមកទៅមកមានណាចង់លើករហូតដល់មកប៉ូលីសមកលើកឡើងចង់ទៅមកពួកគេគេមិនពាក់ព័ន្ធដល់គេយកទៅគេអញ្ចឹងណាទៅពេលលែងចង់ជួយទៅអញ្ចឹងអាហ្នឹងវាខ្លាចទៅជាអីខ្លាចទៅជាយើងធ្វើគំរូមិនល្អឲ្យគេថាយើងណាបើឃើញទឹកចិត្តសប្បុរសរបស់អ្នកដទៃថាគេមានចំណែកក្នុងការទទួលខុសត្រូវគេមានចំណែកធ្វើខុសលើយើងបានគេទទួលខុសត្រូវលើយើងហើយយើងក៏ទាមទារឲ្យគេទទួលខុសត្រូវថ្លៃជាបាលយើងរហូតដល់ណាដីណានេះចេញថាយើងរបួសឲ្យមកនេះហើយនោះ100យួនហ្នឹងអស់ចិត្តឲ្យគេឲ្យគេចេញថ្លៃជាបាលតទៀតរហូតដល់ខ្លួនឯងជាបាលជាអីណាដីអញ្ចឹងណាដល់អញ្ចឹងណាអាជាបាលទៅក្រោយមកមើល1000អីណាហើយអត់ដល់តែអត់មានអីមកហៅទៅខំជុំយកទៅទីបែរទៅយើងអញ្ចឹងណាបើគាត់មានណាជួយទេទៅបែរខំជាមកនោះគាត់អត់តែណាវាធ្វើឲ្យយើងពិបាកហ្នឹងហើយបាច់ណាបើសិនថាក្នុងទៀតបែបហ្នឹងអានិយាយមកខាងនេះវិញប៉ុន្តែណាប៉ុន្តែសុចរិតដល់និយាយថាសុចរិតតែយើងឈរជាចំហណាដូចអានោះចឹងអានោះឯងក៏សុចរិតដែរទោះបីត្រូវបានគេចោទប្រកាន់ថាបានធ្វើខុសពួកគេបានខំមកជួយតែតាមពិតយើងអត់បានធ្វើខុសអីមួយនោះទេយើងគាត់មកជួបហេតុការណ៍ហ្នឹងទៅជួយគេនាំយកទៅពេទ្យអីចឹងណាអាហ្នឹងក៏អាហ្នឹងបានន័យថាយើងឈរនៅចំហជាកុសលអញ្ចឹងដល់ពេលកាលណាឲ្យផលមកវិញកាលយើងឈរជាចំហជាកុសលគឺនៅពេលឆ្លងផុតរឿងរ៉ាវហ្នឹងហើយក៏អំពើល្អរបស់គាត់នឹងផ្សាយទៅថាគាត់មានចិត្តក្នុងការជួយមែនណាដូចកុមារីដែលត្រូវឡានបាក់ពីហ្នឹងត្រឡប់នៅកណ្ដាលផ្លូវហ្នឹងទៅមក8 10នាក់ទេអត់មានអ្នកជួយលើចុងក្រោយមានស្ត្រីម្នាក់ស្ត្រីហ្នឹងបងសម្រាប់នេះមានអត់ជីបងសម្រាប់មករត់មកលើក្មេងហ្នឹង3ឡាប់យកទៅទីពេទ្យដែរមានតែប៉ុណ្្នឹងហើយអាហ្នឹងគឺជាអំពើល្អរបស់ស្ត្រីហ្នឹងហើយ ក្នុងចំណោមអំពើអងឹតឆឹងទាំងអស់បានមានពលឺតូចមួយពលឺមានតម្លៃអត់មានឃើញអត់ណាបើអញ្ចឹងក្មេងអាយុ2ឆ្នាំនៅត្រឡប់ក្នុងឈាមនៅនៅខ្នល់ហើយឡើងទៅមកលឺលំដៅកាត់ទៅមកដើម្បី10នាក់ហើយដល់ណាលើពេលអញ្ចឹងគាត់ទោះបីជាមានមុខរបរត្រឹមតែអស់ខ្នល់អស់សម្ញាំព្រោះគាត់មានចិត្តសប្បុរសយកក្មេងទៅគាត់ជួយសម្រួលក្មេងនោះទៅអាករណីនេះគេចាប់កាន់ក្មេងនេះគេខ្សែគាត់ណាខ្សែគាត់ថាមានគាត់អ្នកគាត់ទៅជួយមនុស្ស3 10នាក់ទៅកាត់តាមគាត់ទៅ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 អានេះកម្មអានេះជាកម្មអានេះគឺជាអំពើកុសលដែលធ្វើនៅពេលបច្ចុប្បន្នកុសលកម្មមហាកុសលដែលធ្វើនៅបច្ចុប្បន្នអត់ទៅឲ្យផលវិញគឺគេសរសើរហ្នឹងទៅផលមកវិញទៅផលទៅផលមកគឺគាត់បានទទួលការសរសើរពីគេទៅហ្នឹងហើយហ្នឹងគេរិះគន់អ្នក13នេះឥឡូវជាតិនេះគាត់ជួយក្មេងហ្នឹងជាតិហ្នឹងគាត់ជួយក្មេងហ្នឹងហើយឲ្យទៅផលមកគាត់ទៅអីគឺគេសរសើរគាត់មែនអត់ទៅផលគាត់បានទទួលពីកម្មហ្នឹងហើយណាអានេះទៅផលគាត់បានទទួលគេសរសើរចុះ8ដល់10នាក់ដល់ទៅដល់មកហ្នឹងអត់ជួយលើក្មេងហ្នឹងទៅផលគាត់ទៅអីគឺគេរិះគន់រហូតដល់ប៉ូលីសស្រាវជ្រាវ18នាក់ណាខ្លះគេហៅខ្ញុំសួរទៀតហេតុអីបានឯងជួយក្មេងជួយក្មេងហ្នឹងទៅដល់ណាដល់កាត់ហ្នឹងទៀតណាតែប៉ូលីសហៅ8 10នាក់ហើយមកមកឆ្លើយឆ្លើយតែចាំនេះទៅថងបាត់ទៅអីគឺត្រូវបានទីទៅរៀលមែនណាដើម្បីអ្នកទៅថងទៅកម្មបាត់ទៅអីគេត្រូវបានទៅរៀលត្រូវបានប៉ូលីសហៅមកសាកសួរអ្នកទៅថងបាត់គាត់ណាទៅជាអត់ចិត្តណាអញ្ចឹងដែរហើយដល់ពេលទៅអនាគតគឺអបច្ចវេទនីកម្មតទៅមុខទៀតគឺអីគេក៏អ្នកដែលធ្វើល្អក៏បានទទួលផលល្អទៅអ្នកដែលធ្វើក៏បានទទួលផលតាមហ្នឹងទៅយកទៅទូទៅតាមហ្នឹងទៅណាតែកំហែឃើញទៅអត់ចឹងណាទៅថងរបស់អ្នកដែលធ្វើល្អវាយ៉ាងម៉េចទៅថងរបស់អ្នកដែលធ្វើត្រង់គឺយ៉ាងម៉េចផលណាណែលើកទីហោចឹងដល់មិនមិនចឹងរឿងហ្នឹងអត់ណាប្រទេសបន្ទាត់ផងខ្ញុំសម្មាទៅផងខ្ញុំគុជតារាផងអញ្ចឹងនេះវិទ្យាអានេះនេះសមាវតីនេះសមាវតីពីមុនគាត់អីគាត់ដល់ព្រះចៃគាត់ដល់ព្រះចៃគាត់ហើយទៅធម្មវិទ្យាកម្មគាត់ទៅហើយរីជាដាក់ទៅដល់ទៅជាបន្ទាត់អបច្ចវេទនីកម្មគាត់ទៅអ្នករត់អបច្ចវេទនីកម្មអូដល់ព្រះចៃគាត់ទៅមុនមកចឹងហ្នឹងតែអបច្ច័យហ្នឹងអ្នកអត់ណាអ្នកអបច្ច័យអញ្ចឹងជាអីគេជាអបច្ចវេទនីកម្មរបស់នាងសមាវតីហើយចុះចុះអបរាបរិយវេទនីកម្មរបស់នាងសមាវតីកើតមកជាតិណាណារបស់នោះនោះនោះរយជាតិមកហើយលោកដល់សម័យព្រះហ្នឹងសម័យយ៉ាក់ហើយស្អីជាទីស្រឡាញ់របស់ព្រះជាប្របាទទេហើយប៉ុណ្ណឹងតែបានគាត់រស់អានេះជាអីអបរាបរិយវេទនីកម្មរបស់ នេះមកដែរអាអូខេឥឡូវនេះឧទាហរណ៍ម្ដងអានេះអង្គបាលីមិនដែរអង្គបាលីអង្គអត់អង្គបាលីជាស្ដីកំហាក់របស់ព្រះអង្គតីមិនដែរតែព្រោះសុរិយានោះគឺទិដ្ឋធម៌របស់គាត់ដល់ប្រជាទៀតហើយដល់ពេលដល់ពេលអបច្ចវេទនីកម្មរបស់គាត់ក៏ព្រះរស់អត់ចៃធ្វើទៅព្រះរស់ហើយហើយដល់ពេលគាត់ឡើងមកវិញមកជាមនុស្សមកវិញគាត់ត្រូវបានជាក្រៃតាមនេះគុំជាតិនោះនោះវាអីអាហើយផាត់ណាដល់គាត់ហ្នឹងគឺអីបានហៅផាត់វិញដល់ជាសោះពីប្រចាំទៅជាស្អីតាមប្រចាំទៅផលនៃកុសលគឺអីផលនៃកុសលបានស្អាតព្រោះជាពីនេះវិញពីនេះស្អាតដល់ជានេះស្អាតដល់វាស្អាតពេកទៅដល់អូមកដល់នេះចាំបាននោះចាំបានដល់នោះជាសោះពីប្រចាំទៅមកណាចាំបានយកគាត់ថាហ្នឹងហើយយកនេះយកជួយចាំនេះណាអូខេអញ្ចឹងទៅបីជាចុងក្រោយណាតែប៉ានេះក៏ការជាដើមឈើមកអានេះក៏ដោយសារការតាំងពីនៃប្រាថ្នារបស់គាត់ដែរការជាសត្វជារបស់គេស្វ័យបានដាក់ឈ្មោះថាអង្គបាលីហ្នឹងហើយហើយដល់ពេលដល់ពេលដល់ពេលកុសលម្ដងណាបានស្អាតណាផលនៃកុសលបានស្អាតដែរប៉ុន្តែផលរបស់អកុសលដល់ផលរបស់វត្តការដែរគឺឲ្យទៀតសោភនីសោភនីប្រចាំទៅទៅស្អាតចាំទៅអូស្គាល់មកបីកុមារណាបើស្គាល់ដែរតែល្បីឈ្មោះគាត់ល្បីវាបបកញ្ញាតំណែងតំណែងកិត្តិយសដែរសោភនីប្រចាំទៅទៅកម្រិតបបកញ្ញាទៅជាតំណែងកិត្តិយសជួយណាជួយណាជួយដូននៅទៅអីនេះសោភនីទេទៅភ្ញៀវអីហ្នឹងគឺថាទៅស្អាតចាំទៅអូខេតែផលរបស់កុសលគឺឲ្យបានស្អាតណាតែមួយជាពីខ្លួនឯងទៅថ្លំគឺគាត់មានសារមានអីណាផលនៃកុសលដល់ពេលគាត់កើតមកក៏បានអីទេគាត់ក៏ចិត្តខ្លះក៏បានកើតជាទេវតាដែរណាហើយដល់ពេលបន្តមកទៀតបានអីក៏បានស្អាតហ្នឹងផលកុសលណាបានស្អាតចឹងដល់ពេលប្រវត្តិការនេះកុសលទៅឲ្យផលអកុសលទៅឲ្យផលតាមហ្នឹងសំខាន់យើងឲ្យកុសលឲ្យផលច្រើនឬអកុសលឲ្យផលច្រើនតើតើគេតាមមកបានឬវាមកហើយវាតាមមកចឹងអឥឡូវចាំទេវតាលើកទីហោះមកឲ្យអង្គសិស្សខាងទៅអត់ទេវតាមានកម្មខ្លះក្នុងគេដាក់កម្មចក4នេះមកមកខាងនេះច្រើនដល់ឥឡូវទេវតាធ្វើកម្មខ្លះទេវតាមានកម្មខ្លះក្នុងគេដាក់4ចកទេវតាធ្វើបានធ្វើបានធ្វើអីកម្មបានធ្វើហតុបាលហើយនៅប្រទេសសង្ឃភេចកទី1កម្មអីទី2ហ្នឹងកម្មទី2ហ្នឹងជាជាចលកម្មនាំកើតហើយជាគរុកម្មកម្មគុណផងអញ្ចឹងលោហតុបាជាសង្ឃភេទជាគរុកម្មនាំកើតលោហតុបាជាឧបត្ថម្ភកម្មណាសង្ឃភេទនេះគឺនាំកើតនាំប្រទេសទៅទៅបដិសន្ធិនៅអវេជ័យមហានរៈចំណែកឯលោហតុបាលោហតុបាឧបត្ថម្ភធ្វើទៅទីជាឧបត្ថម្ភកម្មឧបត្ថម្ភឲ្យប្រទេសទៅវាធំសត្វរត់វាធំជាងគេកំពុងដល់ទៅ100យោជន៍កប់លើហ្នឹងអើជើងកប់បងកប់លើកប់លើឯងគឺឧបត្ថម្ភណាលោហតុបានេះឧបត្ថម្ភអត់ដល់ទៀតណាអត់ដល់ណាដល់ទៀតអត់ទៅធំទៅដល់ពេលចលទីចលទី3ប្រទេសរដ្ឋអីគេខ្លះកម្មខ្លះ ទៅធម្មតាកម្មតយកទៅស្គម ទៅធម្មតាកម្មប្រទេសរដ្ឋគឺអីគេព្រោះតែអុកមកជង្គង់ហ្នឹងផ្ទំឈាមនៅក្នុងរូងហ្នឹងបងក្នុងអុកមកជង្គង់បងក្នុងព្រោះការលិកាលិកាមកប្រទេសណាអីទៀតព្រោះការលិកាពិភពអុកមកជង្គង់មកទៅទៅនេះស្រូវហ្នឹងគឺជាអីជាទៅធម្មតាកម្មរបស់ប្រទេសរដ្ឋហើយអបច្ចវេទនីកម្មរបស់ប្រទេសរដ្ឋខាងទៅមកមកតាម ទៅទៅអត់ចៃ អបច្ចវេទនីកម្មរបស់ប្រទេសរដ្ឋគឺទៅប្រទេសនេះអវិជ័យមហានរៈមហានរៈហ្នឹងជាអបច្ចវេទនីកម្មហើយដល់ពេលឡើងមកវិញឡើងមកវិញក៏ទៅទៅទៅទៀតដែរទី3ដល់ដែរប៉ុន្តែសំអបនិស្ស័យសំបារមីជាព្រះបច្ច័យពុទ្ធណាដល់ឡើងពីអវិជ័យមកវិញគឺចាប់ដើមចាប់ដើមសំអត់ចាប់ដើមទេអត្ថកថាលោកថាប្រទេសរដ្ឋហ្នឹងសំបារមីមកពីអសង្ខ័យរួចហើយអញ្ចឹងសំដល់ម្សៅមហាកັບទេអញ្ចឹងឡើងពីអវិជ័យមកវិញសំសំបារមីម្សៅមហាកັບទៀតហ្នឹងគឺមិនដល់ជាព្រះបច្ច័យពុទ្ធដែរចាអញ្ចឹងបន្ទាប់ពីមហាកັບយើងនេះទៅទលេម្សៅមហាកັບណាទលេម្សៅនេះគឺជារយៈពេលដែលទំនេរពេលទំនេរតែកាលណាជាសុញ្ញកັບហ្នឹងអត់មានសូម្បីព្រះបច្ច័យពុទ្ធអត់មានព្រះសម្មាអត់មានព្រះសម្មាពុទ្ធអត់មានព្រះបច្ច័យពុទ្ធអត់មានសូម្បីព្រះចក្រពន្ធជាម្សៅមហាកັບនេះនឹងទំនេរអត់មានព្រះអវិជ័យដែរអញ្ចឹងដល់ភ័យខ្លួនហើយតាយើងត្រូវដឹងមិនទាន់ព្រះសាសនាកោតមឥឡូវសាសនាព្រះសាសនាកោតមនៅថាឡើយយើងអាចយើងមកតាមសាសនាយើងអាចនៅតែទៀតណា2400ឆ្នាំជាងទៀត2433ឆ្នាំណា2431ឆ្នាំនេះអញ្ ញ្ចឹងអាចនឹងមានឱកាសក្នុងការត្រាស់ដឹងមគ្គផលផុតពីនឹងទៅត្រូវរងចាំព្រះជាអនុត្រីនៅអន្តរកាល8អញ្ចឹងក៏បើបានតន់ត្រាស់ដឹងតន់ត្រាស់ដឹងមគ្គផលបានសម្រេចមគ្គផលនៅក្នុងសាសនារបស់ព្រះជាអនុត្រីក៏រួចខ្លួនទៅរួចផុតចាកទុកទៅតែបើអត់តន់បានសម្រេចមគ្គផលអ្វីនៅក្នុងសាសនារបស់ព្រះជាអនុត្រីទេហើយសាសនាព្រះជាអនុត្រីក៏ប្រឡងផុតទៅចប់មហាកប្បទៅរឿងនេះទៅចប់រឿងចេការទៅមួយសែនមហាកប្បទៅមុខទៀតទំនេរឥឡូវអន្តរកាលទី11ហ្នឹងណាហើយអន្តរកាលទី13ក៏បានព្រះជាអនុត្រីយាងមកណាត្រាស់ដឹងអញ្ចឹងយើងពីអន្តរកាលទី11នេះទី13រហូតដល់អន្តរកាលទី64ក្នុងចេការអញ្ចឹងផុតពីចេការនេះក៏ចប់មហាកប្បចប់ផុតកប្បហ្នឹងចប់ផុតកប្បហ្នឹងហើយទំនេរពីហ្នឹងទៅមួយសែនមហាកប្បអត់មានពុទ្ធត្រាស់ដឹងអត់មានព្រះបច្ច័យពុទ្ធអត់មានព្រះចៅចក្រវត្តណាទេណាគ្រោះថ្នាក់អត់ណាគ្រោះថ្នាក់ខ្លាំងណាស់ចឹងបានចឹងដែរក៏ជួបបញាតិធម៌អីនេះតបានបានផលក្នុងសាសនាទៅសម្រាប់គុណដល់យូរយូរយ៉ាងណាមកសាសនាព្រះអន្តរនេះសូមអនុមោទនាមកឃើញដល់គ្រោះថ្នាក់ធំធេងទៅនេមួយសែនមហាកប្បត្រឹមតាមមហាកប្បតែមួយនេះមានពុទ្ធដល់5ព្រះអង្គយើងនឹងមិនទាន់ហ្នឹងណាទៅ4ព្រះអង្គណាយើងមិនត្រាស់ដឹងមិនដល់លើមិនដល់គុណលោកដែរបីព្រះអង្គមួយហើយអង្គទី4ទៅចិត្តផុតដែរហើយយើងណាហើយនឹងខំតតអត់អង្គទី5ណាអញ្ចឹងបើសិនបើយើងសំអបនិស័យសំកុសលមិនដល់ទេមិនព្រមសិក្សាធម៌អាមិនស្វែងយល់អ្វីជាកុសលអ្វីជាអកុសលមិនព្យាយាមទេនៅតែខំខាងលោកកាយធម៌ឲ្យច្រើនពេកក៏អត់បានទេលោកក៏ត្រាស់ធម៌នៅតលោកកាយធម៌ប្រឡែងណាវាគ្រោះថ្នាក់នឹងឯងណាហើយព្រះអង្គក៏ទុកមរតកនេះសម្រាប់ព្រះសាវកហើយអញ្ចឹងព្រះអង្គក៏ត្រាស់ឲ្យថាបុត្រដែលល្អក៏នឹងបានទទួលមរតកពីព្រះបិតានឹងបានន័យថាបុត្រដែលមិនល្អគឺអត់បានទទួលមរតកពីព្រះបិតាបុត្រដែលល្អគឺមិនបានន័យថាអ្នកដែលបដិបត្តិតាមមាគ៌ារបស់ព្រះអង្គតែបានត្រាស់នឹងឯងណាអ្នកអង្គ8ណាដែលចាប់ដល់សតិប្បដ្ឋានវិបស្សនាណាអ្នកអង្គ8ឲ្យដល់ហ្នឹងក៏អាចដល់បានដល់ដល់ដល់ចុងផ្លូវហ្នឹងគឺអ្នកអត់ចាំចុងហ្នឹងហើយតែឡើងខុសផ្លូវអត់ដល់ទេចុងហ្នឹងមិនដល់ទៅផ្លូវណាដល់ខុសគឺខុសអីចឹងណាអូខេអានេះបាទនិយាយទូទៅទេអូខេឥឡូវឲ្យចាំចុះឥឡូវឲ្យចាំមាន3អត្ថន័យនេះយកដាក់សរុបហើយសិនឲ្យកម្មយើងបញ្ចូលនៅទីនេះណាហើយបានដាក់ឲ្យកម្មនៅក្នុងចក្រនេះព្រោះថាឲ្យកម្មនេះក៏ពាក់ព័ន្ធនឹងពេលវេលាដែរមែនអត់ណា3កម្មហើយនោះគឺជាកម្មដែលឲ្យផលណាតែកម្មទី4នេះគឺជាកម្មដែលមិនឲ្យផលវាមានអត្ថន័យលោកឲ្យអត្ថន័យបើឲ្យកម្ម3យ៉ាងគឺ1អីនេះជាកម្មដែលមិនឲ្យផលទី2ជាកម្មដែលគ្មានផលនិងទី3ជាកម្មដែលនឹងមិនឲ្យផលគឺស្រៀងទេអត់ដាក់ទៅស្រៀងស្រៀងអត់ទេមើលមើលក្រាស់ទៀតនេះមួយអត់នេះមួយទេ3នេះមួយជាកម្មដែលមិនទាន់ឲ្យផលអត់នេះថាវាមានកម្លាំងឲ្យផលតែវាអត់ទាន់មានឱកាសឲ្យផលដរាបណាវាមិនទាន់ឲ្យផលវាថាវាថាជាអហង្កម្មណាមួយទៀតជាកម្មដែលគ្មានផលអានោះវាអត់មានកម្លាំងឲ្យផលព្រោះវាអត់មានផលដល់អាមួយមានកម្លាំងតែវាអត់មានឱកាសឲ្យផលខ្ញុំមានកម្លាំងវាយតែខ្ញុំអត់វាយណាអាមួយទៀតគឺអត់វាយហ្មងអានេះជាកម្មដែលគ្មានផលអត់លើកបោអត់លើកបោអាជាកម្មដែលគ្មានផលអានេះគឺជាកិរិយាចិត្តរបស់ព្រះអរហន្តណាកម្មដែលគ្មានផលចឹងព្រះអរហន្តលោកបណ្ដៃផលលោកបានលោកអីនោះលោកអត់មានផលទេព្រោះធ្វើដល់កិរិយាចិត្តអានេះគឺជាកម្មដែលគ្មានផលនោះក៏ជាអហង្កម្មដែរណាហើយកម្មអត្ថន័យទី2ជាកម្មដែលមានផលហើយអត្ថន័យទី3ជាកម្មដែលនឹងមិនឲ្យផលបានន័យថាផលតែអនាគតគ្មានហើយអីបានផលในអនាគតមានបើយើងរៀនកម្មថាផលในអនាគតមានមិនណាចាំជាតិទី2ហុកទី3ក៏ទៅហុកទៅណាហើយទៅថាកម្មដែលនឹងមានផលនៅអនាគតបានន័យថាវាមិនបានន័យថាអនាគតនោះវាអត់មានអីមកទទួលអាផលរបស់កម្មវាមានហើយអំណាចអំណាចតែឲ្យផលមានហើយប៉ុន្តែវាអត់មានខណ្ឌប្រងមកទទួលអូយ៉ាងណាវាអត់មានខណ្ឌប្រងមកទទួលទៅអនាគតនេះអញ្ចឹងបានន័យថាវាជាកម្មដែលក្រោយពេលប្រតិក្រោយពេលប្រតិអញ្ចឹងកម្មទាំងប្រមាណចាត់ទុកជាអហោសិកម្មទាំងអស់អានោះបានមួយខ្លួនអារឿងហាមថាកម្មកុំឲ្យផលមកខ្ញុំខ្ញុំអត់ចាំបានទេអត់មានមានតែយើងធ្វើមិនរំលត់ខណ្ឌប្រងរបស់យើងទៅឲ្យបានទៅអានោះបានមួយខ្លួនវានៅចាំឲ្យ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 ចូលនោះណាចឹងបើយើងកើតមកមិនដល់ផលយើងកើតមកដល់បានទទួលផលយើងកើតមកដល់បានទទួលផលចឹងក៏តែកុំកើតខ្លួនឯងបានអានេះខ្ញុំចាំអត់ឲ្យឲ្យខ្ញុំចាំខ្ញុំចាំទៅអានេះបើថាយ៉ាងខ្ញុំចាំអត់ហើយអានេះអត្ថន័យទី3របស់អហោសិកម្មទៅបានណានៅខែនេះណាអហោសិកម្ម3ហ្នឹងដល់អស់ប្រយោជន៍កុំនៅតែតក់យូរវិញហើយថាចាំថាខ្លួនសរុបទៅចាំបានអត្ថន័យ3យ៉ាងរបស់អហោសិកម្មទី1ជាកម្មដែលមិនទាន់ឲ្យផលទី2ជាកម្មដែលមានផលកម្មមានផលគឺកិរិយាចិត្តប្រផលទី3កម្មដែលមិនមិនឲ្យផលហ្នឹងគឺកម្មក្រោយប្រទៀនចាំតែចឹងទៅឃើញអត់ដូចគ្នាណា3ពាក្យហ្នឹងបើយើងអត់ដឹងអត្ថន័យយើងថាពាក្យតែមួយមានន័យតែមួយកម្មដែលមិនទាន់ឲ្យផលកម្មដែលគ្មានផលកម្មដែលមិនឲ្យផលព្រោះនេះថាដូចគ្នាអាមួយអតីតអាមួយបច្ចុប្បន្នអាមួយអនាគតហ្នឹងមកមើលទៅដូចគ្នាអត់អាមួយមិនទាន់ឲ្យផលអីមានអំណាចឲ្យផលតែអត់ឲ្យផលបើមានឱកាសពេលណាវាឲ្យផលតែវាអត់មានឱកាសពេលណាវាផលជាឲ្យចឹងណាហើយទីមួយណាគឺកម្មដែលឲ្យផលដូចយើងទៅធម្មវិទ្យាកម្មនេះត្រូវឲ្យផលបានតែវាអត់មានឱកាសបើសិនកុសលមកតែឲ្យផលមុនចឹងទៅយើងអត់មានឱកាសទេមែនអត់ទេអញ្ចឹងទៅវាឲ្យកម្មទៅហើយពេលទៅឧបចរិយកម្មតែជាក្រោយមានឲ្យផលវាឲ្យផលតែវាមានឱកាសឲ្យផលតែកុសលផលរបស់យើងធ្វើមកច្រើនទៅកុសលផលទៅតាមកើតមកអញ្ចឹងអកុសលក៏ឲ្យកម្មទៅវាអត់ទៅវាមានឱកាសឲ្យផលណាវាក៏ឲ្យកម្មទៅហើយបើនៅចាប់ជាទី3ទៅទៅបើយើងធ្វើកុសលច្រើនទៅកុសលឲ្យផលទៅទៀតអញ្ចឹងអកុសលវាក៏ឲ្យកម្មទៅតែវាអត់ទៅណាវាមិនថាវាអត់ឲ្យផលវាបាត់ទៅណាអត្ថន័យបើឲ្យកម្មទី1ហើយជាកម្មដែលមិនទាន់ឲ្យផលកំពុងនិយាយមានកម្លាំងឲ្យផលតែមិនទាន់ឲ្យផលអត្ថន័យទី2បានវាអត់មានផលអាទី3បានមាននឹងមិនឲ្យផលទៅអនាគតអើ3អត្ថន័យនេះចាប់យក3អត្ថន័យពុំយល់អត្ថន័យទី1មានកម្លាំងឲ្យផលតែបើអត់មានឱកាសឲ្យផលដូចខ្ញុំមានកម្លាំងវាយតែខ្ញុំអត់មានឱកាសឲ្យវាយតែវាយបើឱកាសមិនវាយទេវាយនោះណាអត្ថន័យ1អត្ថន័យទី2គឺជាកម្មដែលមានផលអានោះអត់លើដបងខ្ញុំអត់វាយចឹងហ្មងណាអានោះគេនិយាយទៅផលផលទៅអីក៏មិនមែនជាកម្មដែលឲ្យផលទេអានោះមិនអត់លើដបងទេអានេះកម្មដែលមានផលដល់លើទី3អីគេអត្ថន័យទី3គឺជាកម្មដែលនឹងមិនឲ្យផលទៅអនាគតព្រោះអត់មានអ្នកឲ្យវាយក្នុងមុខអត់មានអ្នកឲ្យវាយក្នុងមុខកម្មនោះមានកម្លាំងអាចឲ្យផលបានឲ្យមានឲ្យវាយតែគាត់អត់មានរឿងឲ្យវាយក្នុងមុខអានោះគេហៅថាកម្មដោយសារយើងឯងថាប្រតិទិនថាអត់មានខណ្ឌមកកើតមកដើម្បីទទួលផលទៀតអញ្ចឹងកម្មដែលនៅសល់ទោះបីវានៅមានកម្លាំងក៏ដោយក៏វានឹងមិនឲ្យផលដោយសារអីដោយសារអត់មានខណ្ឌមកទទួលអំពើនៃកម្មនោះអត់មានខណ្ឌ5មកទទួលផលនៃកម្មនោះណាមិនមែនឲ្យកម្មបាននេះថាកម្មនឹងឲ្យផលទេតែមានអត់ទេបីយ៉ាងហ្នឹងទី1ទី1ឲ្យកម្មអត់ទេបីយ៉ាងចាំទៅជាកម្មដែលឲ្យផលទី2 កម្មមានផលកម្មប្រហទី3ជាកម្មនៅបណ្ដាលផលអានេះជាកម្មក្រោមប្រេងទៀនច្បាស់ណាអត់ចាំទេហ៎ចាំទេចាំអត់ទេ3ហ្នឹងមិនដឹងណាអូខេឥឡូវគេគាត់នេះអបរារិយវិធីកម្មអស់នេះក៏នៅក្នុងក៏នៅក្នុងការអត់អត់ដែរតែឥឡូវនេះអបរារិយវិធីកម្មអស់យើងនេះគឺអីគេគឺជាកម្មអត់ចាំទី3តទៅណាឧទាហរណ៍ថាឧទាហរណ៍ថាយើងធ្វើកម្មទីនេះវាឲ្យផលទីនេះមួយថ្ងៃទៅធ្លាប់ឲ្យផលទី2មួយថ្ងៃអត់ចាឲ្យផលទី3តទៅមួយថ្ងៃវាអបរារិយវិធីកម្មណាឥឡូវយើងមកដល់ជាតិនេះហើយដល់ជាតិនេះណាជាតិនេះជាតិនេះថ្ងៃដល់ជាតិនេះណាយើងដល់ណាជាតិនេះអញ្ចឹងកម្មដែលយើងធ្វើជាតិនេះវាឲ្យផលណាកម្មដែលយើងធ្វើជាតិមុនយើងជាតិមុនទេជាតិមុនអត់ដល់ធ្វើកម្មដល់ឲ្យផលយើងដែរហើយជាតិមុនក៏យើងធ្វើកម្មដែរហ្នឹងឲ្យផលយើងដែរបើអត់ជាតិនេះជាតិនេះដល់យើងធ្វើជាតិនេះអញ្ចឹងអានេះកម្មដែលធ្វើជាតិនេះក៏ឲ្យផលកម្មដែលធ្វើជាតិមុនក៏ឲ្យផលកម្មដែលយើងធ្វើកម្មជាតិមុនក៏ឲ្យផលណាអញ្ចឹងអាជាតិនេះเราធ្វើកម្មហ្នឹងឯងណាបើចាំមួយខ្លួនជាតិនេះដល់ទៅទៀតបើអត់ទៅទៀតហ្នឹងដល់ឲ្យផលទៅវិញសម្រាប់ជាព្រះអរហន្តហើយដល់នេះនេះនេះសម្រាប់អរហន្តនេះណាបាយអរហន្តតែកម្មទៅឲ្យផលហ្នឹងណាណាបើយើងទៅបាយដល់ណាណាដល់ឲ្យផលដល់តែបើថាអ្វីដែលយើងធ្វើក្នុងជាតិនេះវាក៏ឲ្យផលក្នុងជាតិនេះទៅក្នុងវិធីកម្មដែរហើយកម្មដែលយើងធ្វើជាតិមុនវាក៏ឲ្យផលក្នុងជាតិនេះមកបើវិធីកម្មរបស់កម្មដែលយើងធ្វើជាតិមុនហើយហើយកម្មដែលយើងធ្វើជាតិមុនវាក៏ឲ្យផលជាអបរាវិធីកម្មឲ្យផលក្នុងជាតិនេះដែរនេះហកជាតិនេះយើងបានគោលនេះយើងបានគោលតែយើងធ្វើថ្មីជាតិយើងធ្វើកម្មថ្មីទៅទៅបានគោលបាយគោលតែបាយទៅទៅបានបានប្រេងទៅអត់អត់វាថាឲ្យផលចំណេញមកវាថាគេគាត់ថាគេគាត់បុកនេះជួលដល់ថាអូអ្វីដែលមកជួលជាតិនេះមកជួលជាតិនេះពិបាកដល់ណាមកផលសផលអកុសលផលផលបាក់នេះមកអាយើងបានចំណែកការជាមនុស្សហើយណាទៅមកគេវាយដំស្រុកចាក់យើងដូចសភាពណាទៅណាជាហ្នឹងគាត់តែគេពុំយកទៅអីចាណាមកមកទៅបានឲ្យផលទីដែរតែខ្ញុំឆ្ងល់ខ្ញុំធ្វើអីទៅយើងណាមកណាមុនគេអត់មកហើយនេះមួយគេមុនផ្សេងផ្សេងទៀតដល់ទោះបីយើងថាអូខ្ញុំចាំគេបានគេមុនខ្ញុំមកទៅស្រុកដែរតែគេមុនមិនណាវាយគេមានតែឲ្យផលជាតិនេះដែរណាអឺខំខ្ញុំនេះទៅកម្មហើយហើយអានេះខ្ញុំបានធ្វើតែយើងធ្វើយកនេះមកយើងសម្រាប់គេសម្រាប់ឯងមកសម្រាប់វិញសម្រាប់គេឯងអស់មកគាត់ជាងអញ្ចឹងបើអត់ต้องរែងវិញទេណាជានេះក៏ទទួលផលជានោះក៏ទទួលផលជានោះក៏ទទួលផលតែថាមិនរៀនមកប្រាក់វិញគឺអីគេទៅគាត់ អត់ទៅđánh chặt là គេគេគេចាអ្នកដល់ដល់ទៅបណ្ដាទៅព្រះអង្គនេះអញ្ចឹងណាគាត់ទៅគាត់ទៅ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 ថាមិនរៀនមកនេះរៀនទៅឯងមិនបានឯងទៅបងអត់អូនណាទៅឯងឆ្មាតែមកអត់មកបើតែលោកទៅបានលោកឈាមបាច់ទៅតែអត់ទេហ្នឹងយើងទៅធ្វើវិធីកម្មគេកម្មដល់ជាតិនេះហ្នឹងព្រះអង្គនេះណាដល់គេហើយហើយទៅមកយល់ណាអត់ទេកម្មទៅអត់ហើយអង្គគាត់អុកដុំធោដុំឈើឯណានេះគេគុកឯងគុកតាមស្វាគុកឆ្មាគុកឆ្កែគុកចាប់ឯណាហ្នឹងណាអាដុំធោអាឈើហ្នឹងមកអត់មកទៅហើយលោកអីលោកបណ្ដាផងហ្នឹងលោកគាត់លោកបណ្ដាហ្នឹងហ្នឹងលោកត្រូវបែកតែអត់ឲ្យបាក់ទៅលោកគាត់ទេលោកដល់លោកយកណាដល់លោកយកទៅអង្គលោកមកវិញថាអត់វិញអ្នករងវិបាកកម្មតែក្រុមជាតិនេះប៉ុណ្ណោះឲ្យអត់មកតទៀតទៅណាលោកយើងអង្គខ្ញុំដល់យើងជីខ្ញុំទៅតាមតាមហ្នឹងគឺមិនទៅហ្នឹងឈើមិនទៅហ្នឹងគឺទៅទៅដល់ហ្នឹងថ្ងៃទៀតយូរហើយទៅមកទៅមករហូតដល់ទៅអញ្ចឹងអ្វីដែលសាំកម្មគឺថ្ងៃហ្នឹងប្រហែល10នឹងទៅដល់ហ្នឹងលោកបានរងទៅនៅប្រទេសបានអាចស្បែកតែឲ្យស្បែកប៉ុណ្ណោះឯងតែសម្រាប់ពេលដែលរងគ្រោះវាមិនផងអាពេលនោះអត់ពេលមិនផងទេគឺសบายសบายសบายកាប់ចាក់ដើម្បីទៅតាមខ្លួននេះអត់ទៅឈឺមិនទេដល់ពេលយើងទទួលផលវិញចាំអារម្មណ៍ទៅឈឺណាអញ្ចឹងអញ្ចឹងមិនចំណែកនោះគឺទៅក្នុងវិធីកម្មរបស់ប្រទេសរបស់អត់ឲ្យវាទៅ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 តែហ្នឹងចឹងដល់ពេលអបចាអបចាអត់ដល់មិនទៅមានតែដោយសារលោកបានសម្រាប់អត់ហើយលោកបានរៀនដល់ចឹងអបចាវិធីកម្មរបស់លោកអត់ទៅហ្នឹងអត់ខ្លាយឲ្យវិធីកម្មទៅហើយអបរារិយវិធីកម្មរបស់លោកខ្លាយឲ្យវិធីកម្មទៅសរុបទៅកម្មទៅមកហើយទៅមុនហ្នឹងរហូតមកដល់មុនពេលមុនពេលសម្រាប់អរហន្តមុនពេលសម្រាប់អរហន្តកម្មទៅមានផលឲ្យផលកម្មទៅឲ្យផលអត់ឲ្យអត់ឲ្យឲ្យកម្មទៅដល់លោកប្រែទៀតប៉ុន្តែកម្មណាណាឲ្យលោកធ្វើនេះបន្ទាប់ពីសម្រាប់អរហន្តហើយច្រឡំច្រឡំពីសម្រាប់អរហន្តមកប្រែទៀតច្រឡំហ្នឹងកម្មរបស់លោកអានេះអានេះទី2គឺអីគឺជាកម្មដែលមានផលនេះត្រង់ណាលោកសម្ដែងធម៌លោកបន្តពីដើមហ្នឹងជាកិរិយាចិត្តអត់មានផលទេបាទណា គ្រូចង់បើសិនជាជាតិហ្នឹងលោកបានសម្រេចព្រះអរហន្ត បើសិនជាជាតិលោកបានសម្រេចអរហន្តទេចាំបានបានចាំបានចាំបានអត់ព្រះបានទេអត់បាយអត់ណាទេលោកតែបើលោកសម្រេចអរហន្តលោកបានទេលោកតែចឹងមិនថាប្រសិនបើលោកអត់សម្រេចអរហន្តទេលោកក្នុងប្រាំបើប្រសិនអត់សម្រេចផលសូម្បីតែសម្រាប់បានគ្នាណាគឺលោកតាមទៅធម្មវិទ្យាកម្មបច្ចៈវិទ្យាកម្មអបរិយវិទ្យាកម្មការមកទៅលើតែតាមអត់អត់បានបានគឺអត់ខ្លីលោកមិនបានសុខទេឡើយលោកលោកបានគឺលើទៅដល់ទៅដល់ក្នុងគុំនោះណាណាចឹងណាប៉ុន្តែចាំលោកឃើញទុំទៅលោកខំបប្រតិបត្តិទៅណាចំណែកផលទី1សម្រួលអានដល់សម្រួលបងដល់ឲ្យចោលទៅសម្រួលអានមកបប្រតិបត្តិអត់មកទៅទៅបានដល់អត់តាមតាមអរហន្តហើយក៏ទៅគុំស្រា នេះចំណងអរហន្តនោះតាមសម្រាប់អត់កម្មអរហន្តទេ ណាតាមនឹងអរហន្តនេះនេះនេះអរហន្តមកប្រតិបត្តិណាអរហន្តតាមអរហន្តចូលបងរៀនអបរៀនអីត្រូវកែបាញ់ដល់នេះអត់ដល់ពីអរហន្តមកប្រតិបត្តិដល់តាមអរហន្តមកគាត់អត់មកក្នុងទៅអីហ្នឹងហើយមិនស្រាយអង្គបាក់ក្នុងនេះហ្នឹងណាអរហន្តណាអរហន្តហើយណាអរហន្តហើយណាអូខេមកនេះអបរារិយវិធីកម្មហ្នឹងអានេះគឺតួតួតួកម្មដែលអត់កម្មជាតិ3ដល់ទៅឧទាហរណ៍នេះទៅកម្មជាតិនេះអបរារិយវិធីកម្មនេះគឺណាណានេះឧទាហរណ៍យើងមើលជាតិនេះទៅកម្មវិធីកម្មអត់ជាតិនេះឧបចវិធីកម្មអត់ជាតិតអបរារិយវិធីកម្មអត់ជាតិតដល់ទៀតណាតែបើយើងទៅកម្មជាតិនេះទៅកម្មវិធីកម្មអត់ជាតិនេះឧបចវិធីកម្មអត់ជាតិតហើយអបរារិយវិធីកម្មអត់ជាតិ3ដល់ទៅណាអូខេ តែសេផលកាត់មកជាតិទៀតឲ្យទៅឃើញតែហ្នឹងចាំតាមនេះនេះមកដល់នេះនេះឲ្យផលកាត់ផលជាតិទាំងអស់ហ្នឹងទាំងអីមកផលជាតិទាំងទាំងអបច្ចៈវិធីកម្មរបស់កម្មមុនមកជាតិមុនឲ្យផលតែអបរាវិធីកម្មរបស់ទីមុននោះឲ្យផលវិធីដែរចូលទៅអស់ហ្មងណាចាអបរាវិធីកម្មនោះពេលណាអង្គមកផលយើងបានថាវាមានឲ្យផលតែជាតិ3ដល់ទៅរហូតដល់ប្រេទៀតចាំសូមទៅណាវាអង្គមកផលលោកប្រាតែបានឲ្យផលបានអស់ណាបើវាបានឲ្យផលនៅតែវាអង្គណាត្រង់ចឹងមានអីដែរលោកដល់ប្រេទៀតឲ្យប្រេទៀតចង់ ចង់ ណាណា ចាំមិនឲ្យផលអរុគ្រូ ឲ្យផលបានតែបើគេឲ្យផលឲ្យផលទៅ ទៅសម្រាប់សោតាមណាគ្រូ បើសម្រាប់អ្នកផលហើយអានោះក៏បានបើសម្រាប់អ្នកផលទី1នោះក៏បានបើអត់សម្រាប់អ្នកផលទី1ទេអ្នកនោះមានតែហាមទៀត ចាំចាំគ្រូមិនបានសម្រាប់ផលសោតាមឡើយធ្លាក់ បើសម្រាប់អ្នកផលសោតាហើយគឺដាក់កុសលគេលេះធំធំគេលេះធំធំដែលធ្វើឲ្យអ្នកបាយណាលះហើយលះអស់ហើយ လက်ចាប់បាន ដល់ពេលលះអស់ហើយចាប់មានគេទៅចែកទៅបាយទៀត ចាប់បានធ្វើខាងដើមខាងមុនណាគ្រូ អាខាងមុនខាងមុននេះណែអូខេខាងមុនខាងមុនដល់ធ្វើណាចាដល់អាចនេះដល់បានហើយដល់មកប្រាប់ដល់បានហើយដល់មួយហើយបាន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 ដោយសារកុសលទីអីអ្នកអ្នកចិត្តទីអីកាយរូបកម្មអ្នកចិត្តទៅរូបកម្មដែរតែរូបកម្មខាងកាត់ផ្ដាច់រេសតិអឺឃើញអត់រូបកម្មវាមានកម្លាំងខាងកាត់ផ្ដាច់កម្មទៅជាមិនអត់ផលប៉ុន្តែរូបកម្មរបស់អ្នកអ្នកចិត្តនេះជារូបកម្មខាងខាងកាត់រេសតិមិនមែនថាសាងរេសតិទេណាណាបើអរិយកម្មតែអរិយសាងរេសតិនេះដាក់ឆាត់នេះរូបកម្មសាងរេសតិតែចំពោះអ្នកចិត្តអ្នកចិត្តនេះជារូបកម្មដែរតែជារូបកម្មខាងកាត់រេសតិហ្នឹងឯងបានធ្វើបានហ្នឹងមួយខ្លួនទេបើធ្វើមិនបានអ្នកអត់មួយខ្លួនទេចាំចេញផុតពីសង្សាររត់ទៅសាងអ្នកអត់បានសាងលោកកុសលបើជាលោកកុសលគឺអត់ផុតទេហើយកើតជាអីកម្មវិជ្ជាកុសលយើងធ្វើកម្មវិជ្ជាកុសលទៅតាមភូមិបើយើងធ្វើកម្មវិជ្ជាកុសលទៅតាមភូមិបើយើងធ្វើអរូបវិជ្ជាកុសលទៅតាមក្នុងអរូបភូមិណាហើយយើងធ្វើទៀនសិលនេះនេះអាពេលនេះទៀនសិលនេះអាការរូបទេក្នុងតាមភូមិបើយើងធ្វើរូបជាអាការព្រំបើយើងធ្វើអរូបជាអាការជាអរូបព្រំអត់កើតអានោះគឺជាកុសលដែលសាងវត្តដាក់ហើយថាលោកកុសលប៉ុន្តែអ្នកកុសលគឺជាកុសលថ្នាក់លោកដែលផុតអំពីលោកកុសលដូច្នេះកុសលនេះមិនមែនកុសលសាងវត្តដាក់ទេគឺជាកុសលកាត់ផ្ដាច់វត្តដាក់ហ្នឹងហើយយើងឆ្លើយតែអស់មកឃើញហើយយើងទៅរកឃើញទេខ្ញុំទៅខ្ញុំថាខ្ញុំមិនរកឃើញណាចេញបង្កើតខ្ញុំអត់ចេញបង្កើតហ្នឹងតែទៅទៅដល់អត់ហ្នឹងតែបងរកឆ្លើយតែចេញអំពីការកើតបើកាលណាយើងចេញផុតអំពីការកើតបានគឺយើងវាផុតបើយើងមិនបានចេញផុតអំពីការកើតហ្នឹងទេយើងនៅតែវល់កើតស្លាប់ស្លាប់កើតកើតស្លាប់ស្លាប់កើតកើតស្លាប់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 គេនៅរកហ្នឹងអាហ្នឹងវាចេញអត់ផុតវាអត់ផុតអត់ផុតទេវាជាប់ដល់វាផុតជាប់វាជាប់ដល់ជាប់ដល់វាផុតទៅជាប់អីទេជាប់នៅក្នុងលោកហើយជាប់នៅក្នុងវត្តជាប់ក្នុងកាជាប់ក្នុងរូបភូមិជាប់ក្នុងរូបភូមិព្រោះអីយើងត្រូវការតាមភូមិរូបភូមិភូមិការយើងត្រូវការយើងជាប់នៅក្នុងភូមិហ្នឹងតែជាប់ក្នុងភូមិហ្នឹងរបបពីភូមិអត់អត់ទេតាមហ្នឹងតាមហ្នឹងហើយហើយដល់ស្លាប់ហើយយើងត្រូវការអត់ការទៀតរួចដល់ភូមិនេះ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 តាមភូមិទៅយើងបានរៀនក្នុងភូមិចាក់កាហើយឯងអត់បានទេមកហើយដល់នេះចាំកម្មហ្នឹងវារបៀបអត់ដល់ទី3ដល់រហូតដល់នេះប្រែមកទៀតណាចាមកស្រួយស្រួយស្រួយណាស់អត់អត់នេះ អ្នកគ្រូបានបរៀនប្រហែលបោះឆាយអ្នកគ្រូ ប្រហែលបោះឆាយដែរ បោះឆាយ បាក់ទីណាណាទៅវាណាកណាបរៀនចាំបាក់ទី1ដល់ទី9ចាប់មកវគ្គហើយចាំពេល1ឆ្នាំមកហើយវគ្គទី2ចាំបាក់ទី1ដល់ទី5ទៀតចាំទី2ហើយយើង បរៀនយ៉ាប់ពេលប៉ុន្មានអ្នកគ្រូយ៉ាប់ពេលប៉ុន្មាន អត់ដល់1ដល់5ពីឆ្នាំចាំ1ដល់5ពីឆ្នាំហើយដល់ទៅទៀតហូរហើយដល់ទៀតអញ្ចឹងចាំទៅមកថ្មីយកស្រាប់ហូរហើយទៅណាទីលឹកលឹកលឹកណាយ៉ាងមិនអត់ដល់បានបាច់ខ្ញុំចាំដល់បាក់ទី1អ្នកបាក់ទី1ពេលណាចាំចូលរៀនបាក់ទៀតអឺអូនតាមឆ្នាំទៀតហើយចឹងស្រាប់ដល់ដល់លឹកលឹកដល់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 បានចឹងទៅថាយកនិយាយថានិយាយខលអីមកហូរហើយឆ្លងអីទៅសួរទៅណាប្រយោជន៍បានអូខេចឹងប៉ុន្តែបើសិនបើអបប្រយោជន៍នៃកម្មដែរនេះឲ្យផលក្នុងប្រវត្តិការរួចហើយកម្មមួយឲ្យផលប្រវត្តិការហើយកម្មនោះមិនយ៉ាងនឹងអត់អំណាចក្នុងការឲ្យផលក្នុងនោះបើបើបើឲ្យផលនៃទីកម្មទៅឲ្យផលប្រវត្តិការបើឲ្យផលប្រវត្តិការហើយដល់ផ្លូវណាទោះជាមិនបានដល់ភពដែលត្រូវប្រតិទិនក្តីទោះជាអត់ដល់ភពដែលត្រូវដល់ណាបើមានឱកាសក្នុងប្រវត្តិការហើយអត់ទៅប៉ុន្តែខ្ញុំឃើញនៅអីនេះឧទាហរណ៍ថានេះវិធីឲ្យឲ្យផលតាមទី3ដល់ទៅចឹងបើមានឱកាសបើទោះមានឱកាសផលប្រវត្តិការក៏អត់ទៅណាប៉ុន្តែលោកមួយទៀតណាឲ្យផលតាមផលទៀតអ្នកថាអត់អត់ទៅអ្នកថាអត់អត់ទៅបើអ្នកថានឹងចាំសិនអាមកថៃអានោះថៃយីដល់ណាអត់ទេតាមថៃថៃអត់ទៅមកកម្មថៃនោះណានេះមកនេះដែរមកសែកណាមកបាត់អាយុចិត្តកើតសែកណាតាមអាថៃទៅមកថៃនេះចិត្តប្រហែលនោះហ្នឹងអានោះតែសែកណាសែកណាចិត្តរបស់យើងទៅកម្មដល់ប្រហែលថៃហើយអ្នកខាងទៅដល់គេអូយដល់ពេលវាទៅពេលវាការគិតថងជាជាផងអូយចាក់សែកបាត់ទៅបានចាំមួយដល់យូរហើយអ្នកខាងទៅមកទៅខាងការទៅទៅបាច់ច្រើនទៅយូរហើយបើទៅយូរទៅអីទៅចាំអ្នកចិត្តយូរដែរបានទៅច្រើនដែរទៅឲ្យផលមកវិញណាទៅតាមទៅបានទៅពេញមកនោះក៏យកលុយគេបកគេលុយទៅបានហ្នឹងបើអត់ផលទេបកគាត់ទៀតណាទៀតណាក៏គ្រាន់ទៀតណាក៏ឡើងទៀតណាទៅបកបានទៅបានទៅបានទេបកយកលុយ អ្នកគ្រូចាំពេលគណៈចិត្តលឿនចឹងព្រះអរហន្តតាមគណៈចិត្តតន់គ្រូពេលគណៈចិត្តកាត់លឿនចឹងព្រះអរហន្តតាមគណៈចិត្តតន់ឬក៏យ៉ាងណាដែរគ្រូ គាត់តាមតាមនោះតាមតាមតាមលឿនណាយកគេមកបានគេសាប់សាប់យុរបស់គាត់អង្គណាហើយព្រះអរហន្តគេសំខាន់លោកដើម្បីកិច្ចលោកនេះគេលេប៉ុណ្ណោះណាលោកនេះគេលេបានប៉ុណ្ណោះណាលោកមិនចាំបាច់ជួយគ្នាណាជួយគ្នាលោកអង្គដែរឲ្យតែលោកនេះគេលេប៉ុណ្ណោះបានបងក្រាបលារៀកទោសៈមោហៈរបស់លោកបាននឹងអរហន្តណាតែអត់ជួយគ្នាណាបញ្ញារបស់អង្គទេណាអញ្ចឹងបែរគាត់ទៅចេញចេញលោកដល់ខាងលោកគេលេបានហើយយើងនេះណាយើងនេះយើងកាត់ដោយសារយើងនេះគេលេបានទៅយើងកើតតែមិនគាត់ណាទៅបានទៅបានទៅកាន់ទៅខ្លួនឯងណាហើយយើងមិនចាំបាច់មានបញ្ញាជួយគ្នាបរិសុទ្ធទីអីដែរក៏អាចនឹងរកគេខ្លួនឯងបាយតអរហន្តទៅដល់បានបានបើធ្វើណាបាត់បាយហើយបានតែទី1ទី2ទី1គេអាចទៅបានខ្លួនឯងតែបើសូម្បីតែទី1យើង មិនប្រាំងមិនបានឲ្យបានហើយឲ្យឲ្យណាក៏តាមបែបវាមិនខំទៅទេអើទៅបែបហ្នឹងបែបហ្នឹងយើងទៅតាមរែងសង្សារវត្តហ្នឹងទៅអត់ទៅបែបនេះបែបនេះទៅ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 មិនគួរ អភិធម្មហ្នឹងចាំរៀនមកតែកោតថែមដៃក្រោយ តែបើថាយើងអ្វីដែលត្រូវស្វែងយល់យើងច្រើនយើងទៅចាប់បានយើងទៅចាប់បានស្រាប់ទៅចាប់បានវិញកញ្ញាយើងក៏ទៅខែផលទៅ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 ដល់កញ្ញាយើងទៅដល់ទីហ្នឹងយើងថងដល់ទៅទៅណាសោះដល់អត់សោះទៅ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 ណាយើងជាអានេះចាប់បានកុសលចិត្តរបស់យើងទៅទៅអានេះឧបនិស្ស័យទៅក្រោយយើងជួបទៅទៅយើងអាចស្រាប់ផលទៅឧទាហរណ៍ទៅសកម្មណាមួយអត់ទៅលោកយើងអាចស្រាប់ផលទៅយកពលទៅលោកទៀតតែសិនយើងអត់សាឧបនិស្ស័យការស្រាប់ផលទៅអត់ទេទៅដល់ទៅលោកអឺអឺដល់យើងការរីក្នុងសួនហ្នឹងណាព្រោះយើងបើអនរងសាំងឲ្យទៅស្រាប់ផលអត់រវល់ទៅដល់ណារងសាំងអីរងទៅដល់យើងតាមសួនហ្នឹងដល់យើងការរីក្នុងសួនហ្នឹងតែអត់អត់មានឧបនិស្ស័យតែបើយើងសាំងឧបនិស្ស័យពីលោកទៅសិក្សាទៅអែអអានទៅដល់អត់ថាស្វែងយល់វែងញែកគ្នារកហើយនៅវិធីបាក់បាត់មិនអានសាំងឧបនិស្ស័យក្នុងការក្នុងអនាគតអភិធម្មនេះឲ្យក្នុងដល់អ្នកផលណាអត់ទេអភិធម្មទៅក្នុងដល់អ្នកផលអត់ដឹងខ្លួនឯងសភាពតែអីវិញទៅដល់អភិធម្មបើសុំទៅនិយាយដល់ដើម្បីមកស្វែងយល់អភិធម្មហ្នឹងណាអ្នករៀនអភិធម្មឧបនិស្ស័យអ្នកក្នុងរៀនមកហើយណាសូមបានអូយហើយទៅជាស្រាប់អភិធម្មយល់ផងដល់ឧបនិស្ស័យបានតែអត់ទេមកក្រុមដំបូងក្រុមជាដែរតែអត់ដំបូងដែរស្រាប់តែក្រុមដៃផងដំបូងក្រុមហ្នឹងឯងដល់ពេលគាត់ដែរគាត់ស្រាប់ពីគាត់អត់ណាក៏យកមកដៃផងហ្នឹងក្រុមដំបូងតែស្រាប់អភិធម្មហ្នឹងគឺក្រុមជាដែរតែសម័យកាលគាត់សម័យគាត់ជាស្រាប់យល់ហ្នឹងហ្នឹងឯងស្រាប់អភិធម្មហ្នឹងហើយបើស្រាប់អភិធម្មបានស្រាប់បានតែគឺក៏គ្រាយ៉ាងអត់អត់ដល់ណាតែតែចាំយើងរឿងយើងរឿងដល់យើងដល់ច្រើនដល់យើងដល់បានតែអត់អត់ច្រើនតែយើងចាំយើងចាំដល់តែយើងអានេះដល់ដល់ជប់ជប់ហ្នឹងក៏បានចាំទៅទៀតថាបានដែរណាខ្ញុំបានមកនេះនេះចាំណាអត់ទេអត់ទេចាំគេថាប្រាប់យើងពីកម្មហ្នឹងយើងអត់ដល់ទី3ដល់ទី1ប៉ុន្តែបើតាមពីអត់អត់មកការហើយណាអញ្ចឹងយើងក៏អស់អំណាចឲ្យផលទៅនេះឧទាហរណ៍ថាឲ្យផលមកការហើយយើងក៏អស់អំណាចណាប៉ុន្តែចំណែកអប្រាប់យើងពីកម្មណាតែមិនទាន់មានឱកាសឲ្យផលចំពោះដែលទាន់មានឱកាសផលមកការតាមនោះគឺមានឱកាសក្នុងការឲ្យផលទៅពីហើយចំពោះដែលឲ្យផលដល់ឲ្យផលទៅរងចាំតទៀតហើយរហូតដល់ណារហូតដល់ពេលមកយើងវារងចាំមានឱកាសតទៀតណាវាអត់បលាំងទេវាអត់ឲ្យកម្មទេវារងចាំទៀតរហូតដល់ពេលមកមានឱកាសទៀតណាគឺអត់បលាំងទេអញ្ចឹងទៅតាមរងចាំទៅមករៀនលោកនេះទៅលោកព្រោះថ្ងៃចុងក្រោយនៅក្នុងតែគាត់ទេកោតែមួយឡងគាត់លោកនេះទៅអញ្ចឹងពេលខំពេលខំចេញតាមអត់គ្នាអីទៅបាត់មកដល់ទីទៅនៅចាំនៅឲ្យផលខាងផ្នែកទីវានៅថាមានឱកាសគឺឲ្យផលនេះណាដូចបើថាក្នុងនេះរាជតថាលោកសម្ដែងថាអបរាបរវេទនីបរវិបាកអត់ថាណាណាទៅអបរាវេទនីកម្មរយមិនបាត់បងទៅបើមិនបានផងបើវាអត់បានខុសទៅអត់បាត់បងទៅអានេះគឺសម្ដែងទៅតែដល់ទៅថាអបរាវេទនីកម្មណាបានវាមិនបាត់បងទៅទេបើបានខុសបើសម្ដែងទៅដល់នេះថាតែតែនេះទេណាអានេះថាសម្ដែងដល់ថាពេលហុចផលហើយហ្នឹងក៏រំលែងបាត់បងទៅមកឃ្លានោះវានេះចឹងបានគាត់រំលែងមិនបាត់បងទេបានបានខុសណាបាននេះថាអត់ខុសហើយបាត់បងទៅតែចឹងណាតែគាត់សម្ដែងថាមិនបាត់បងទៅបានបានខុសចឹងតែប្រយោជន៍អត់នេះថាពេលហុចផលហើយបាត់បងទៅអានេះថាអត់ខុសអត់ទៅតែមិនដល់ខុសទេមកអត់ទេតែអីចាប់អបរាវេទនីកម្មហ្នឹងចឹងយើងបានការដែលយើងធ្វើក្នុងជាតិនេះឲ្យផលជាតិនេះមកណៃហៅថាទៅវេទនីកម្មឲ្យផលជាតិទី2ហៅថាអបរាវេទនីកម្មឲ្យផលជាតិទី3ទៅហៅអបរាវេទនីកម្មអញ្ចឹងដល់យើងធ្វើកម្មក្រោយមួយនេះអបរាវេទនីកម្មពីមុនមកលើឲ្យផលជាតិនេះហើយជាតិកប់ជាប់ហ្នឹងយើងធ្វើកម្មមុនឲ្យផលជាតិនេះនេះអបរាវេទនីកម្មហើយកម្មយើងធ្វើកម្មជាតិនេះក៏មិនឲ្យផលជាតិនេះដែរសរុបទៅជាតិទទួលដល់អាទទួលដល់អានឹងមកទៅទៅអញ្ចឹងហ្នឹងគួរឲ្យខ្លាចអូខេណាហើយកម្មឡើយយើងយើងទៅកម្មមុនណាទៅធម្មវេទនីកម្មអបរាវេទនីកម្មហើយអបរាវេទនីកម្មហើយលេខផលផលហើយលេខផលហើយកម្មលេខផលហើយលេខកម្មទៅឲ្យផលដល់ឲ្យកម្មលេខកម្មទៅឲ្យផលថាតែមកដល់ឲ្យផលឲ្យកម្មឲ្យលេខយ៉ាងនេះទៅទៅកម្មជាកម្មតែមិនទាន់បានឲ្យផលជាកម្មតែឲ្យផលដូចអីទៅធម្មឧបជាអបរាវេទនីកម្មឲ្យផលនេះក្នុងនេះទៅមិនឲ្យផលទៅវាឲ្យកម្មណាស់ហើយចារំចាំចាំទៅតែដល់ឲ្យផលដល់ឲ្យផលទៅយើងឲ្យឲ្យសល់ឲ្យផលទៅដល់ឲ្យផលទៅរំចាំទៅណាតែយើងឲ្យកម្មតែតែអបរាហ្នឹងមិនអត់បានទៅយកទៅយើងណាអត់ទេតែយកទៅហើយបើថារំចាំចាំសម្រាប់នៅទៅរំចាំទៅទៅដល់ណាតែទៅគាត់ឧបជាអបរាវេទនីទី2ជាកម្មតែមានផលជាកម្មតែមានផលគឺជាកម្មដែលជួយដល់កិរិយាចិត្តរបស់ព្រះអរហន្តនេះជាកម្មដែលមានផលនេះដើម្បីសម្រេចព្រះអរហន្តរបស់នេះហើយរហូតដល់ពេលកម្មដែលលោកធ្វើពីណាដល់ណាពីអរហន្តដល់ពេលពីអរហន្តនេះជាកម្មដែលមានផលមើលមើលដល់កិរិយាចិត្តលោកមិនបានលោកសម្ដែងធម៌លោកទៅប្រំនេះប្រំនេះនឹងជាកម្មដែលមានផលទេតែបើលោកជាបុគ្គលជននេះលោកសម្ដែងធម៌លោកអីនឹងឲ្យផលឲ្យផលកម្មនឹងសម្ដែងណាផលតែព្រះអរហន្តដែលលោកធ្វើកម្មហ្នឹងបន្ទាប់ពីសម្រេចអរហន្តហើយកម្មរបស់លោកជាកម្មដែលមានផលរួមធ្វើឡើងដោយកិរិយាចិត្តរបស់ព្រះអរហន្តហើយទី2លេខ3ជាកម្មដែលនឹងមិនឲ្យផលហ្នឹងជាកម្មដែលក្រោយប្រេណិពានហ្នឹងវាអត់មានអត់បានឲ្យផលទេព្រោះអីព្រោះវាអត់មានខណ្ឌមកទទួលផលនៃកម្មមិនមែនវាអត់មានកម្លាំងឲ្យផលទេកម្លាំងមកកម្មនឹងមានតែវាអត់មានខណ្ឌមកទទួលផលនេះមិនវិធីមួយផុតដល់ណា គ្រូចាស់កិរិយាចិត្តហ្នឹងប្រភេទកិរិយាបែបម៉េចគ្រូ កិរិយាចិត្តបែបហ្នឹងកិរិយាកិរិយាចិត្តបែបហ្នឹងសេចក្ដីចិត្តរបស់លោកគឺស្មើសេចក្ដីចិត្តរបស់លោកគឺគាត់តែធ្វើកិរិយាគាត់ធ្វើអំពើហ្នឹងទេដល់លោកអត់គាត់ណាផលក្នុងអំពើទេ តែបានគិតក្នុងអំពើហ្នឹងក្នុងកម្រងការធ្វើ បានធ្វើនេះនេះកម្រងទៅគឺប៉ុន្តែមិនប្រព្រឹត្តដល់ណានេះទេតែលោកសម្ដែងធម៌លោកមិនថាតែហត់ណាតែហត់ឆាំទេប៉ុន្តែការឆាំរបស់លោកមិនប្រព្រឹត្តដល់ណាទេបើឆាំដល់កិរិយាហ្នឹងទំពីអាហារធ្វើការអាហារតែខុសពីវត្ថុជនរបស់យើងវត្ថុជនបរិភោគដែរនេះបើពេលបរិភោគហ្នឹងគឺមានរីករាយនឹងរសជាតិភ្លើតភ្លើននឹងរសជាតិបាត់បង់សតិក្នុងពេលឆាំតែព្រះអរហន្តលោកអត់មានបាត់បង់សតិក្នុងពេលឆាំទេលោកមានសតិក្នុងពេលឆាំទេ អត់មានលេខទៅចាំទេគឺលោកមនសិការត្រូវការត្រឹមភាពចាំបាច់របស់អាហារមកទៅលោករៀបការទៅដល់តែលោកជនយើងតែយកត្រូវចាំបាច់របស់អាហារវាលើសភាពចាំបាច់យកអីយកឆ្អែតយកឆ្ងាញ់យកពេញយកអាហារល្អយកអីចឹងទៅតែដល់អត់យើងកំថាកំទៅជាអាហារមនុស្សបរិភោគបានត្រូវការជាអាហារល្អពេលទៅទីហោខ្ញុំក្នុងម្នាក់ដាក់ដាក់បាត់ទៅពុំបាយចូលក្នុងបាតពុំដាក់លុយចូលក្នុងបាតទៅហើយចូលណាព្រះព្រះមកទៅបាតទៅលោកបាត់ពេលហ្នឹងអ្នកដាក់បាតទៅឲ្យខ្លួនហ្នឹងអូយមានបាយរបស់យើងដើម្បីចូលក្នុងបាតលោកឆាន់ទេអាហាររបស់យើងគេអត់ស្ងប់ចិត្តចឹងអញ្ចឹងដើម្បីកុំឲ្យគេបាក់ទឹកចិត្តលោកក៏កំពុងចាំនៅក្បែរហ្នឹងហើយក៏យកមេជើងមួយឆ្នាំរៀនមួយហ្នឹងចឹងហើយលោកក៏បរិភោគឆាន់ឲ្យឃើញហ្នឹងតែព្រះអរហន្តលោកត្រូវការត្រឹមអាហារប៉ុណ្ណោះលោកអត់មានស្អប់ពើអាហារទេតែយើងក៏ចូលទៅឆាដែរបងថាលោកយកលុយសក់មកដៃហុយមួយបែរទៅឈប់វិញណាអត់ឈប់ច្បាស់គេឈប់ឆាន់ចាក់ចោលមកឡងឆាន់ឬក៏ចាញ់ហ្នឹងហ្នឹងគេអត់ចិត្តលោកតែគេយ៉ាងទៅចិត្តស្មើចិត្តលោកគឺមិនរំជួលទៅដល់គេទេហើយចូលទៅណាទៅណាគេបានចង់តែល្អជាមួយយើងសុបាយទៅណាបោះដាក់យើងលបងចិត្តទៅវិញតែតែព្រះអង្គលោកអ្នកស្អប់នឹងអ្នកស្រឡាញ់លោកស្មើទៀតតែហ្នឹងគឺដល់ណាទេដល់ចិត្តរបស់ខ្ញុំអត់ទេកម្មណាដែលលោកធ្វើនេះបន្ទាប់ពីសម្រាប់ព្រះអរហន្តរហូតដល់ពេលនេះកម្មនេះគឺជាប្រភេទកម្មដែលមានផលព្រោះធ្វើដល់ពេលនេះចិត្តរបស់ព្រះអរហន្តហើយមួយទៀតមួយទៀតគឺជាកម្មដែលមិនឲ្យផលគឺក្រោយពេលដែលលោករៀនពីហើយនេះតែនេះកម្មពីណាពីណាមកទៀតណានៅមានប៉ុន្តែកម្មហ្នឹងវាអត់វាអត់ឲ្យផលកើតទេព្រោះអត់មានខំដើម្បីមកទទួលផលនៃកម្មណាអញ្ចឹងឥឡូវឲ្យរបស់អហោសិកម្មវិញណាថាអហោសិកម្មនេះហោសិកម្មវិបាកអហោសិកម្មណដ្ឋិកម្មវិបាកអហោសិកម្មណបវិសតិកម្មវិបាកទេឲ្យតែបីយ៉ាងណាហោសិហោសិណដ្ឋិហើយណបវិសតិណានេះបន្តឲ្យផលមានផលណាបន្តកើតនឹងបន្តកើតណបវិសតិកម្មកើតហើយប្រែសេចក្តីថាកម្មណាដែលធ្វើសម្រាប់ហើយកម្មណាបានធ្វើសម្រាប់ហើយកម្មធ្វើសម្រាប់ហើយណាប៉ុន្តែផលរបស់កម្មនោះមិនទាន់បានឲ្យផលនេះហៅសិណាមិនបានផលហើយមួយណាមួយទៀតកម្មនោះសម្រាប់ហើយប៉ុន្តែផលរបស់កម្មនោះមិនមែនកំពុងកើតណាគេតាមវិបាកអត់មានអត់មានផលអត់មានផលអត់កើតណាអត់មានផលអត់កើតណាអីអីតាផលអីតាអត់មានអត់មានផលអត់មានអត់មានហើយមួយទៀតកម្មនោះសម្រាប់ហើយប៉ុន្តែផលរបស់កម្មនោះនឹងបង្កើតផលអនាគតអត់មានណានេះលោកបើកើតទៅនេះណាហៅទេអត់ទេមួយទៀតណាមួយទៀតនេះមិនកើតមកផលនេះគឺអត់កើតអានេះផលអទី2ផលអត់មានមកយកតាមរយៈព្រះបាលីទៅលើណាហៅសិកម្មមានឈ្មោះហៅដល់យ៉ាងគឺមួយហៅសិកម្មនៃហៅសិកម្មវិបាកមួយទៀតហៅសិកម្មណដ្ឋិកម្មវិបាកមួយទៀតហៅសិកម្មណបវិសតិកម្មវិបាកហៅដល់យ៉ាងហ្នឹងតែដល់យើងមួយហៅសិកម្មហៅសិកម្មវិបាកឈ្មោះថាកម្មតែមិនទាន់ឲ្យផលឈ្មោះថាជាហៅសិកម្មដោយសារអត់លេខថាជាកម្មតែមិនទាន់ឲ្យផលកម្មតែមិនទាន់ឲ្យផលដល់យ៉ាងម៉េចអត់ទេកម្មណាដែលមិនទាន់បានឲ្យផលនេះចាត់ទុកជាហៅសិកម្មកម្មនេះវាឲ្យផលតែវាអត់បានឲ្យផលអញ្ចឹងហៅសិកម្មដែរបើនិយាយថាទៅក្នុងវេទនាកម្មឬក៏អបច្ចវេទនាកម្មឬក៏អបរាមរិយវេទនាកម្មតែមិនទាន់មានឱកាសឲ្យផលតែអត់មានឱកាសឲ្យផលវាមិនចាំឲ្យផលតែដោយសារកម្មធ្វើវាឲ្យផលមុនទៅដល់វាអត់មានឱកាសឲ្យផលណាក៏ឲ្យកម្មទៅអានេះក៏ចាប់យកឲ្យវាមកដល់មកទៅដល់ចាប់តែបើបើទៅធ្វើហ្នឹងវាអត់ទៅនេះអត់មានឱកាសអត់ទៅនេះទេអត់ទៅអត់ដល់មានតែគ្មានឱកាសផងមានតែអត់អស់ណាផងអត់ចាំនេះអត់ទៅនេះចាំបើមានឱកាសអត់ទៅនេះអត់តែបើមិនមានឱកាសអត់ទៅនេះទេក៏អស់ណាផងវាអត់ឱកាសឲ្យផលផងវាអស់ណាផងបើចេះប៉ុន្តែចំពោះអបរាមរិយវេទនាកម្មវិញវាឲ្យផលទៅទី3ដល់ទៅបើមានឱកាសឲ្យផលបើមានឱកាសឲ្យផលទេកម្លាំងនៅមានរងចាំបានអាពេលនេះអត់មានកម្លាំងរងចាំទេតែនេះមានកម្លាំងរងចាំបានវាគ្រាន់ដាក់ផងមានឱកាសឲ្យផលយើងក៏ចាត់ទុកជាអហោសិកម្មក្នុងអត្ថន័យមួយថាជាកម្មដែលប្រមាណឲ្យផលតែដល់នេះអ្នកដាក់ទៅទៅបាយហ្នឹងអញ្ចឹងណាវាអត់មានឱកាសឲ្យផលទេណានេះចាត់ទុកថាជាអហោសិកម្មណាដល់លើកមកថាកម្លាំងឱកាសនឹងមានប៉ុន្តែវាគ្មានឱកាសឲ្យផលប៉ុណ្ណឹងទី2អហោសិកម្មក្នុងភេកម្មវិបាកណាចាត់ទុកជាអហោសិកម្មព្រោះមានផលតែមានផលបងសួរថាបើអីទៅអត់មានផលគឺជាអំពើកម្មដែលធ្វើដោយកិរិយាចិត្តទៅមិនបង្កកើតជាផលអ្វីទេធ្វើដោយកិរិយាចិត្តអត់ផលទេតែបើសិនធ្វើដោយចិត្តដែលជាកុសលអកុសលអត់មានផលព្រោះអីតែធ្វើដោយកុសលគឺយើងប្រាថ្នាផលល្អបើយើងធ្វើដោយអកុសលក៏យើងប្រាថ្នាផលដែរបើយើងធ្វើអញ្ចឹងអត់ឲ្យផលក្នុងកម្មឲ្យផលប៉ុន្តែចំពោះកិរិយាចិត្តលោកអត់ប្រាថ្នាផលទេធ្វើបានធ្វើទេលោកឆាន់បានឆាន់លោកសម្ដែងផលសម្ដែងផលលោកបាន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 ដល់សាច់លោកតាមលោកអត់មានប្រកាសផលនៃអំពើនោះទេតែថាថាលោកធ្វើដោយកិរិយាចិត្តแล้วលោកធ្វើដោយកិរិយាចិត្តឲ្យចិត្តស្មើហ្នឹងណាតែមិនបង្កឲ្យកើតជាផលអ្វីទេព្រោះកម្មនោះមិនបានបច្ច័យពីអសវៈទៀតទេទេអានោះជាកម្មរបស់ព្រះអង្គណាអំពើរបស់លោកអត់បានបច្ច័យពីអសវៈទៀតទេតាមរបស់យើងសម្រាប់បច្ច័យពីអសវៈទៀតហើយទៅដល់ប្រចាំផលល្អនេះទៅដល់គេទៅនេះគាត់ប្រហែលរឿងណាអ្នកបាយមកទៅនេះគាត់យើងបាយមកអានេះយើងប្រាថ្នាផលតែយើងយើងមានបច្ច័យពីអសវៈទេអាជាកម្មរៀបរៀបអាជាកម្មអសវៈទេយើងធ្វើដល់បាយកម្មអសវៈអត់មានស្អាតទេគាត់យើងអត់ស្អាតវិញឬក៏យើងធ្វើកម្មដល់បាយកុសលៈណាយើងអត់មានរួមទៅគេអត់រួមទៅណានឹងធ្វើដល់កុសលៈយើងចាំហួយើងចាំហួគេចាំហួយើងជួយគេណានេះធ្វើកម្មដល់នេះកុសលៈហើយដល់ណាសវៈធ្វើកម្មដល់នេះយើងធ្វើយ៉ាដល់ខ្លួននេះណាមិនមានយើងយើងបាទយើងជួយគេមកយើងធ្វើបានទៅបានជួយណានេះទៅដល់ធ្វើដល់នេះអសវៈទេបានទេហើយទៅមកកុសលបាយបានអសវៈនេះអត់បានណាអត់ជាអត់ជាអត់ជាសវៈតែខ្ញុំមិនដឹងទេណាយើងយើងជួយល្អដល់ព្រោះយើងចង់កើតដល់យើងบอกอยากเป็นตัวในสังสารวัฏได้ขนาดนี้เอาเชื่อแล้วก็เกิดตัวคนตัวบาปว่าไงอะไรเนี่ยวันไหนไปอยากตัวไปอ่านตัวอันนี้ตัวใดไม่เอาได้แบบนั้นเลยนะมันแบบผมเนี่ยจะทำเนี่ยเอาเชื่อได้ลงไปเชื่อไปอยู่จังหวะเอาเคยคนในสังสารวัฏเราเคยแต่ตัวของสังสารวัฏหรือเราเคยแข่งไอ้นี่แบบแล้วเนี่ย ធ្វើធ្វើចាំបាច់ចាំនោះណាហើយគេហៅថាធ្វើកម្មតើមានបច្ច័យពីអសុរៈទេប៉ុន្តែព្រះអរហន្តលោកអត់បានធ្វើកម្មដែលបានបច្ច័យពីអសុរៈទេអញ្ចឹងលោកមិនមែនធ្វើកម្មដោយអំណាចអសុរៈទេអញ្ចឹងហើយកម្មរបស់លោកទៅមិនឲ្យផលកម្មនោះមានថាជាកិរិយាតែតែនេះវិញលើទៀតតែគេហៅកម្មរត់គ្មានផលកម្មនោះអត់ផលណាបើហៅតែកម្មណាក៏វាសម្រេចកម្មអភិបាលដល់ទៀតហៅតែកម្មរត់ផលកម្មនៅអនាគតភពណាគឺមានតែគេហៅកម្មផលទៅអនាគតមានហើយផលទៅអនាគតមានមិនកំណត់របស់កម្មមានកំណត់របស់កម្មមានមិនឲ្យផលកំណត់ផលអនាគតទទួលអត់មានអត់មានអ្នកមកទទួលវាខ្ញុំចាំបាយអត់មានផលតែនេះគេថាផលអនាគតអត់មានចឹងអត់ធ្វើកម្មទាំងឡាយណាតែបានធ្វើមុនពេលសម័យផលជាព្រះអរហន្តណាពីមុនមកហើយនេះគឺកម្មនេះមុនពេលសម័យអរហន្តណាក៏ប្រែគេឲ្យកម្មទៅក្រោមប្រែរៀនប៉ុន្តែកុំភ្លេចថាមុនពេលលោកប្រែរៀនកម្មអត់ផលណាតែក្រោយប្រែរៀនទៅកម្មអត់កម្មទៅមិនបានអត់កម្មតែបើអត់តាមប្រែរៀនកម្មនៅអត់ផលអត់ដល់កម្មនៅដល់តែបើលោកធ្វើមិនអត់កម្មតែបើលោកនៅទទួលនៅទទួលព្រោះណាអត់ផលទៅទទួលណាទៅផលអត់ធ្វើទៅគឺធ្វើមិនទៅលែងធ្វើកម្មហើយផលទៅយ៉ាងហើយតែអត់ទទួលទៅទទួលវិញមកមកអានេះមក ឥឡូវចង់តែយ៉ាងចឹងបើសិនជាលឺសំឡេងលឺអីផាំងចឹងកិរិយាចឹងហ្នឹងអាចនឹងងាកមកសំឡេងហ្នឹងព្រាម បានតែព្រះលោកទៅសូមផងដែរលោកទៅប្រទេសលោកទៅជាស្ដាប់លឺរបស់ដឹងដឹងដែរនឹងជាការនឹងឲ្យជាដែរលោកដឹងដែរណាប៉ុន្តែលោកនឹងត្រេកអរក៏ទៅបន្ទុកសារាយអ្វីដែលឃើញអ្វីដែលលឺអ្វីដែលដឹងនឹងឲ្យជាទេអូខេត្រេកអរទៅពួករាក្នុងអ្វីយ៉ាងម៉េចដែរទៅពួករាហ្នឹងណាតែត្រេកអរពួករាក្នុងលោកក៏ដឹងទៅដែរលោកដឹងទៅតិចក្នុងប៉ុន្តែលោកមិនបានតាមធម្មតាលោកទៅតាមធម្មតាណាលោកមិនបានតែដល់ពេលចាំទៅអ្នកពួកហ្នឹងបានឲ្យលោកក៏តាមចាំតែខ្លួនដែរណាព្រះលោកដឹងតែលោកទៅជឿដែរចាក់លោកជឿដែរយើងមករៀនវាយដល់មកដល់លោកជឿដែរ ចុះជឿ លោកជឿដែរជឿទៅជឿនេះវាទៅតែលោកអត់មានតោម្ដងណានេះលោកសាក់ចិត្តបានទេចិត្តលោកជាកិរិយាហើយបើយើងវាយជឿជឿចិត្តលោកសាក់ទៅឲ្យវាយយើងណានោះលោកសាក់ដែរហើយចិត្តកិរិយាលោកអត់មានណាជាកិរិយាចឹងអរគុណសូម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 អរគុណតែដល់អរគុណអាសយនឹងលោកអរគុណសូមអរគុណជំរាប ក្នុងព្រះករុណាធ្វើឲ្យព្រះបងហើយក្នុងព្រះបងព្រះផងព្រះសង្ឃជាគណៈសូមព្រះបងព្រះផងព្រះសង្ឃជាចាអរដល់ក្នុងលោកដល់ខ្ញុំដែលរណាដល់ហើយចំពោះដែលដល់ហើយនៅសេចក្តីសំសុខឲ្យជាសាបានសេចក្តីទុំទៅដែលដល់ហើយ